អនុញ្ញាតស្វាគមន៍និងគោរពជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីរាប់អានជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងវីដេអូថ្ងៃថ្មីដោយកាលពីម្សិលមិញគឺខ្ញុំបាទអត់បានចេញនូវវីដេអូទេតែសម្រាប់ថ្ងៃនេះគឺខ្ញុំបាទបាននាំយកនៅរឿងរ៉ាវនៃការលងបន្លាចដ៏គួរឲ្យខ្លាចមួយយកមកចែកជូនទៅកាន់បងប្អូនយើងនៅរឿងរ៉ាវមួយនេះគឺតាក់ទងទៅនឹងព្រលឹងវិញ្ញាណនៃការលងបន្លាចហើយបងប្អូនយើងភាគច្រើនអាចនឹងស្ដាប់នៃរឿងមួយនេះទៅសន្មតខុសចំពោះព្រលឹងវិញ្ញាណមួយហ្នឹងដោយគិតថាព្រលឹងវិញ្ញាណមួយហ្នឹងគឺជាព្រលឹងវិញ្ញាណអាក្រក់ហើយតែងតែធ្វើបាបមនុស្សតែនៅពេលដែលបងប្អូនយើងបានស្ដាប់ដល់ចុងបញ្ចប់នៃវីដេអូដឹងពីរឿងហេតុនៃការស្លាប់របស់ព្រលឹងវិញ្ញាណមួយហ្នឹងណាខ្ញុំជឿថាបងប្អូនយើងប្រកាសជាផ្លាស់ប្ដូរការគិតបែបពីការស្អប់ទៅជាការអាណិតនៃព្រលឹងវិញ្ញាណមួយហ្នឹងទៅវិញមួយវិញទៀតសម្រាប់វីដេអូនេះគឺមិនសម្រាប់ក្មេងក្រោមអាយុ15ឆ្នាំទេសម្រាប់ប្រិយមិត្តដែលមានអាយុក្រោម15ឆ្នាំខ្ញុំបាទហាមទុកជាមុនសូមកុំស្ដាប់អីក៏ព្រោះតែមានចំណុចមួយចំនួននៅក្នុងរឿងមួយនេះវាគួរឲ្យរន្ធត់ខ្លាំងព្រោះនៅពេលដែលបងប្អូនយើងស្ដាប់ទៅហើយស្រមៃទៅតាមអ្វីដែលខ្ញុំបាននិទាននោះបងប្អូនយើងនឹងឃើញរូបភាពដ៏គួរឲ្យខ្លាចមួយនឹងហើយវាប៉ះពាល់ដល់អារម្មណ៍ជាពិសេសអាចថាសម្រានមិនលក់ឬក៏នៅពេលដែលគេងទៅយល់សប្តិអាក្រក់ជាដើមតែសម្រាប់បងប្អូនយើងដែលគាត់មានវ័យលើសពី15ឆ្នាំហើយធ្លាប់ស្ដាប់រឿងរន្ធត់ជាការកំសាន្តពីមុនមកអូខេអត់អីទេអាចស្ដាប់បានអញ្ចឹងមុននឹងទៅដល់រឿងរ៉ាវលម្អិតទាំងអស់នេះខ្ញុំបាទក៏សូមឆ្លៀតឱកាសនេះថ្លែងអំណរគុណទៅកាន់បងផល្លាសុភិរិទ្ធដែលបងបានឧបត្ថម្ភនៅថវិកាចំនួន$3ដោយដែលខ្ញុំបានដាក់នៅក្នុងវីដេអូនេះអញ្ចឹងដែលការឧបត្ថម្ភនេះគឺជាទឹកចិត្តដ៏ល្អក្រៃលែងខ្លាំងមែនទែនចំពោះខ្ញុំបាទដែលឧបត្ថម្ភមកដល់ខ្ញុំបាទហ្នឹងក្នុងការផលិតនៅវីដេអូនិងជាការលើកទឹកចិត្តមួយផងដែរហើយខ្ញុំបាទ admin Rihu គឺគ្មានអ្វីក្រៅតែពាក្យអរគុណនិងលើកម្រាមដៃ10ថ្លែងអំណរគុណបងពីចម្ងាយហើយក៏ជូនពរបងឲ្យបងជួបតែសុខភាពល្អសំណាងល្អទៅណាមកណាជួបតែថាសុខសុវត្ថិភាពជាពិសេសការប្រកបរបរកិច្ចការងារអ្វីក៏ដោយមិនថាការរកស៊ីមិនថាការធ្វើការសូមឲ្យកិច្ចការទាំងអស់នោះប្រកបទៅដោយរលូននិងជោគជ័យហើយគេថាចំណូលចូលក្រាក់ក្រឹកដោយគេថាទឹកបាក់ទំនប់ចូលមកដោយអ្វីដែលបងប្រាថ្នាហើយក៏មិនភ្លេចផងដែរទៅកាន់បងប្អូនយើងពីមុនផ្សេងទៀតដែលខ្ញុំអត់បានលើកឈ្មោះយកមកបង្ហាញនៅក្នុងវីដេអូមួយនេះដែលលោកធ្លាប់ឧបត្ថម្ភខ្ញុំបាទជារឿយពីមុនមកហើយមួយវិញទៀតទោះបីតែបងប្អូនយើងផ្សេងដែលមិនបានឧបត្ថម្ភជាថវិកាដល់រូបខ្ញុំបាទមែនប៉ុន្តែខ្ញុំបាទក៏នៅតែពិតជាអរគុណខ្លាំងដែលបងប្អូនយើងតែងតែគ្រប់គ្រងនិងលើកទឹកចិត្តនិងចូលទស្សនាការនិទានរបស់ខ្ញុំបាទអញ្ចឹងសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាបានឃើញនៅវីដេអូមួយនេះជាពិសេសគឺបងផល្លាសុភិរិទ្ធសង្ឃឹមថាបងបានឃើញនៅវីដេអូនេះហើយកុំភ្លេច comment បងប្អូននៅខាងក្រោមផងអញ្ចឹងយើងចូលមកដល់រឿងរ៉ាវរបស់យើងវិញដោយរឿងរ៉ាវរបស់យើងថ្ងៃនេះដោយដែលខ្ញុំបានបង្ហើបត្រួសកាលពីខាងដើមអញ្ចឹងដែលតាក់ទងទៅនឹងព្រលឹងវិញ្ញាណដែលគិតថាជាព្រលឹងវិញ្ញាណអាក្រក់ដោយដើមឡើយរឿងរ៉ាវមួយនេះខ្ញុំទទួលបានពីបងប្រុសម្នាក់គាត់មានឈ្មោះថាបងរដ្ឋាគាត់ថារឿងមួយនេះគឺកើតឡើងចំពោះគាត់តាំងពីឆ្នាំ2009 2010មកម្លេះដោយកាលនោះដូចយើងដឹងស្រាប់ហើយ2008សេដ្ឋកិច្ចមិនថាប្រទេសយើងមិនថាប្រទេសគេទេគឺតែងតែទទួលរងនូវផលប៉ះពាល់មួយគេហៅថាសេដ្ឋកិច្ចសកលនៃការដាំក្បាលជន់សេដ្ឋកិច្ចសកលហើយនៅអំឡុងទម្រាំវាឡើងសេដ្ឋកិច្ចនឹងមកវិញគឺនៅល្បាក់ឆ្នាំ2000ចុងឆ្នាំ2009គ្រាហ្នឹងប៉ារបស់បងរដ្ឋាគាត់បានសម្រេចចិត្តទិញដីចំការគេមួយកន្លែងដែលដីចំការមួយហ្នឹងគឺនៅខាងខេត្តកំពង់ចាមហើយបងរដ្ឋាក៏គាត់អ្នកខេត្តកំពង់ចាមដែរគ្រាន់ថាដីចំការមួយហ្នឹងគឺនៅតំបន់ផ្សេងប្រហែលជា30គីឡូពីផ្ទះរបស់គាត់អញ្ចឹងប៉ារបស់បងរដ្ឋាគាត់ក៏សម្រេចចិត្តទិញដីចំការមួយហ្នឹងហើយទិញកាលពីអំឡុងចុងឆ្នាំ2010ហ្នឹងគាត់ថាតម្លៃក៏មិនជាថ្លៃអីពេកដែរតែដីចំការមួយនឹងធំគាត់ថារហូតដល់ទៅ10ហិកតាដែលនៅក្នុងដីចំការមួយហ្នឹងគឺជាប្រភេទចំការតារ៉េនមានសាវម៉ាវនិងមានផ្លែមៀនដំណាំ3ប្រភេទហ្នឹងគឺគេដាំក្នុងទំហំដី10ហិកតាមួយហ្នឹងហើយអំឡុងពេលដែលគេលក់ហ្នឹងអាដំណាំផ្លែឈើទាំងអស់ហ្នឹងគឺវាចាប់ផ្ដើមបានផលហើយពេលហ្នឹងគាត់ដែលសារតែគាត់មានវ័យទៅ15ឆ្នាំគាត់ក៏មិនដឹងដែរថាមូលហេតុអ្វីបានជាម្ចាស់ដើមគេនេះគេលក់ប៉ុន្តែតាមអ្វីដែលគាត់គិតនឹងដឹងពីប៉ារបស់គាត់មកដោយសារតែម្ចាស់ដីគេនេះទាល់លុយ
ក៏ព្រោះតែគេប្រឈមនឹងបញ្ហាមកវឹកកាលពីឆ្នាំ2008នេះធ្លាក់ចុះនៃសេដ្ឋកិច្ចទៅក៏គាត់សម្រេចចិត្តថានឹងលក់ដីចម្ការហ្នឹងដើម្បីយកលុយទៅបង្វិលអញ្ចឹងបន្ទាប់ពីទិញដីបានហើយអ្វីដែលបងរដ្ឋានិងប៉ារបស់គាត់ត្រូវធ្វើគឺត្រូវតែរកអ្នកទៅចាំចម្ការមួយហ្នឹងក៏ព្រោះតែអាចទុកចម្ការនឹងចោលទេគាត់អាចមានពេលគ្រប់គ្រាន់ដើម្បីទៅមើលថែចម្ការនឹងទេអញ្ចឹងត្រូវតែមានអ្នកផ្សេងណាមួយដែលគាត់ត្រូវតែជួលដើម្បីទៅមើលចម្ការមួយហ្នឹងបន្ទាប់ពីជួលបានគឺជួលបរិសម្នាក់ពេលហ្នឹងគាត់ក៏អត់ចាំឈ្មោះថាពូម្នាក់ហ្នឹងឈ្មោះអីដែរតែទៅចាំចម្ការមួយហ្នឹងណាបានតែប្រហែលថ្ងៃទេតែ2-3ថ្ងៃទេក៏ស្រាប់តែបាត់ពូនឹងបាត់ទៅដល់ចម្ការពេលដែលគាត់ទៅចម្ការទៅរកពូហ្នឹងអត់ឃើញពូហ្នឹងទេដែលធ្វើឲ្យពេលហ្នឹងបងរដ្ឋាជាមួយប៉ាគាត់ចាប់ផ្ដើមភ័យខ្លាចក្រែងថាមានរឿងអាក្រក់ណាមួយកើតឡើងចំពោះពូដែលអ្នកចាំចម្ការហ្នឹងឯងបងរដ្ឋាគាត់បានបញ្ជាក់ដែរថានៅក្នុងចម្ការមួយហ្នឹងគឺនៅចំកណ្ដាលដីគឺមានផ្ទះមួយខ្នងហើយមួយខ្នងហ្នឹងក៏មិនមែនតូចប្រហែលណាគេធ្វើមួយខ្នងធំបែបជាផ្ទះលំហែអញ្ចឹងផ្ទះមួយហ្នឹងគឺសល់តាំងពីម្ចាស់ចម្ការគេមុនមកម្លេះហើយផ្ទះមួយហ្នឹងមួយខ្នងមែនតែគេធ្វើជាប្រភេទឈើប៉និតដែលស្អាតភ្លឹងហ្មងបន្ទាប់ពីទៅតាមពូអ្នកចាំចម្ការហ្នឹងទៅក៏អត់ឃើញគាត់ហើយក៏ព្យាយាមតាក់ទងទៅដោយចំនួននោះគឺមានតែទូរស័ព្ទ N7 ហ្នឹងឯងគឺទៅប៉ុន្តែយ៉ាងណាក៏មិនចូលដែររហូតតតែ3ថ្ងៃក្រោយបានឃើញពូហ្នឹងមកវិញដល់ពេលដែលមកប៉ះបរិធានក៏សួរថាពូឯងតាណាមិនបានមិនឃើញនៅចាំចការគាត់បានពូហ្នឹងក៏គាត់អត់ថាចេះគាត់ថាអូយគាត់ភ្លេចមិនមែនគាត់ភ្លេចទេគាត់បានតាក់ទងទៅប៉ារបស់បងរដ្ឋាដែរតែតាក់ទងហើយប៉ាបងរដ្ឋាអត់លើកហើយគាត់បាត់ពីចំការហ្នឹងគាត់ថាគាត់ឈប់ចាំហើយមូលហេតុដែលគាត់ឈប់ចាំក៏ព្រោះតែគាត់ត្រូវទៅមើលជំងឺកូនគាត់យើងអត់មានអ្នកណាមើលថែជំងឺកូនគាត់ប៉ុន្តែបងរដ្ឋាគាត់ឆ្ងល់ថាមិនបានត្រូវទៅមើលជំងឺកូនទាំងតែគាត់ទៅចាំចការបានតែ3ថ្ងៃទេហើយបាត់ដំណឹង3ថ្ងៃទៀតវាឡើង6ថ្ងៃហើយមិនបានមិនប្រាប់គាត់ដែលជាម្ចាស់ចការតែបន្តិចមកតែបើតាមពូនឹងគាត់បញ្ជាក់ថាគាត់បានមកប៉ារបស់បងរដ្ឋាណាតែប៉ាបងរដ្ឋាលើតែសម្រាប់ប៉ាបងរដ្ឋាវិញដែលជាអ្នកកាន់ទូរស័ព្ទផ្ទាល់គាត់ថាអត់មានឃើញលេខណាមួយចូលមកក្នុងទូរស័ព្ទរបស់គាត់ទេអញ្ចឹងមានន័យថាពូម្នាក់ហ្នឹងផូចឹងគាត់ក៏ហីទៅបើសិនជាគាត់អត់ចាំហើយព្រោះអ្វីដែលបារម្ភបំផុតខ្លាចពូហ្នឹងគាត់មានបញ្ហាទាក់ទងនឹងអាយុជីវិតទៅវិញទេបន្ទាប់ពីអ្នកទី1ចាំអត់បាននៅអត់បានក៏រកអ្នកទី2នៅពេលដែលរកអ្នកទី2ហ្នឹងចាំបានតែ1អាទិត្យទេហើយនៅពេលដែលចាំបាន1អាទិត្យគាត់ក៏សុំប៉ាបងរដ្ឋាឈប់នៅពេលដែលសួរទៅគាត់ក៏និយាយថាចេះអ្នកចាំចការហ្នឹងគាត់ថាគាត់នៅអត់កើតទេដីចការហ្នឹងគាត់ថាគាត់ចាញ់ទឹកចាញ់ដីគាត់ថាតាំងពីថ្ងៃដំបូងមកដល់ចេះតែឈឺនេះឈឺនោះដែលធ្វើឲ្យគាត់ណាគាត់ថារិស័យគាត់ដាក់រិស័យគាត់ចាញ់ទឹកចាញ់ដីនៅកន្លែងហ្នឹងហើយគាត់ថាបើគាត់នៅទៀតខ្លាចគាត់ឈឺស្លាប់គាត់និយាយបែបហ្នឹងនៅពេលដែលគេអ្នកចាំនេះសម័យខ្លួនគេនិយាយបែបហ្នឹងហើយឥឡូវយើងបខំគេមិនប៉ាបងរដ្ឋាគាត់ថាអត់អីទេបើនៅចាំកើក៏គាត់រកអ្នកថ្មីនៅចន្លោះពេលដែលប៉ាបងរដ្ឋារោនេះទៅរកអ្នកណាក៏គេមិនមកចាំដែរមិនដឹងថាមូលហេតុអីដូចមានអីមួយចិត្តទៅពវៀងរកបានហើយបែរជាមានបញ្ហាជាក់ស្ដែងដូចមានពេលមួយនេះរកបានអ្នកចាំហើយហ្នឹងបែរជាដល់ថ្ងៃចូលទៅចាំចំការមួយហ្នឹងក៏ស្រាប់តែអ្នកដែលត្រូវចាំហ្នឹងគ្រោះថ្នាក់ចរាចរណ៍អីចឹងទៅដែលធ្វើឲ្យដំណើរនៃការចាំចំការមួយហ្នឹងគឺអត់បានទេប៉ុន្តែមិនមែនថាអ្នកដែលមិនមានអ្នកទៅចាំចំការហ្នឹងទុកចោលទាំងស្រុងណាអត់ទេគឺនៅពេលថ្ងៃឡើងមានកម្មករយើងនិយាយកម្មករភាសាសាមញ្ញគឺពួកគាត់ទៅប្រមូលអាផ្លែឈើដែលវាពេញផ្លែហ្នឹងដូចតរ៉េនដូចសាវម៉ាវដូចមានអីគឺប្រមូលហើយចាប់តាមប្រមូលបណ្ដើហើយបងរដ្ឋាជាមួយប៉ាគាត់គឺអាសាទៅមើលសឹងតែទៅជារៀងរាល់ថ្ងៃមាននៅថ្ងៃមួយបងរដ្ឋាគាត់ថានៅពេលដែលគាត់ទៅដល់ចំការមួយហ្នឹងក៏ស្រាប់តែគាត់ដើរក្នុងចំការដើរទៅប្រទះឃើញមាននារីម្នាក់ដែលនារីម្នាក់ហ្នឹងស្អាតណាស់គាត់ថាវ័យប្រហែលជា20ឆ្នាំស្ដើងដែលអាយុបងគាត់ប្រហែលជា5-6ឆ្នាំទេព្រោះពេលហ្នឹងបងរដ្ឋាគាត់មានវ័យ15ឆ្នាំហើយនារីម្នាក់ហ្នឹងគឺស្លៀករ៉ូបពណ៌ផ្កាឈូកស្អាតភ្លឹងដែលមើលទៅគាត់អត់ស្គាល់ថាជានរណាទេតែគាត់ក៏អត់បានទៅសួរនារីម្នាក់ហ្នឹងដែរព្រោះគាត់ឃើញហើយគាត់គិតក្នុងចិត្តថាអូប្រហែលជាកូនរបស់
អ៊ំពូវិញតែគាត់ជាកម្មករនៅក្នុងចំការរបស់គាត់ហ្នឹងណាគាត់ក៏គិតបែបហ្នឹងនៅពេលដែលសម្រាប់មកបាយបងរដ្ឋាក៏គាត់យករឿងមួយហ្នឹងទៅសួរអ៊ំពូវិញដែលធ្វើការនៅទីកន្លែងមួយនោះតែនៅពេលដែលទៅសួរទៅគាត់ថាគាត់ទាំងអស់គ្នានឹងអត់មានពីណាបាននាំកូនស្រីនាំអីមកទេអត់មានទេអញ្ចឹងបងរដ្ឋាគាត់ក៏បញ្ញាប់រត់ទៅមើលកន្លែងដែលគាត់បានឃើញម្នាក់ស្រីហ្នឹងហើយគ្រាដែលគាត់ឃើញម្នាក់ស្រីហ្នឹងលះថាម្នាក់ស្រីហ្នឹងដូចកំពុងទៅដើរមើលចំការដូចគាត់គឺជាម្ចាស់ចំការអញ្ចឹងណាអញ្ចឹងនៅពេលដែលគាត់ទៅមើលម្ដងទៀតបែរជាមិនបានឃើញម្នាក់ស្រីមួយហ្នឹងអញ្ចឹងបងរដ្ឋាក៏កើតឆ្ងល់ហើយថាម្នាក់ស្រីមួយហ្នឹងមកពីណាហើយមិនបានមកចូលជាការគាត់តែដោយមិនដឹងថាត្រូវទៅសួរអ្នកណាគាត់ក៏ហីទៅចំពោះរឿងមួយហ្នឹងលុះរហូតដល់ប្រហែលថ្ងៃក្រោយបងរដ្ឋាគាត់ក៏ទទួលដំណឹងមួយថាបងម្នាក់ដែលជាកម្មករបេះតរ៉េនរបស់គាត់ណាហើយបងហ្នឹងគឺជាអ្នកឡើងទៅកាត់តងតរ៉េនតលាក់ហ្នឹងឯងឮដំណឹងថាបងហ្នឹងគឺឈប់ធ្វើការនៅកន្លែងហ្នឹងហើយនៅពេលដែលឮឈប់បែបហ្នឹងប៉ាបងរដ្ឋាក៏ទៅសួរនាំទៅបានបងហ្នឹងគាត់និយាយថាអញ្ចេះគាត់និយាយថាមានថ្ងៃមួយថ្ងៃដែលគាត់ធ្វើការសុកហ្នឹងណាជាធម្មតាការងាររបស់គាត់គឺត្រូវឡើងទៅលើចុងតរ៉េនហើយកាត់តងតរ៉េនតលាក់ហើយមានអ្នកម្នាក់ទៀតហ្នឹងណាគឺកាន់បាវមួយចាំត្រតរ៉េនហ្នឹងហើយគាត់បោះតលាក់តរ៉េនហ្នឹងទៅយកតរ៉េនហ្នឹងទៅទុកម្ដុំកុំឲ្យវាបែកហើយដៃគូរបស់គាត់គឺតែងតែទទួលតរ៉េនពីបងម្នាក់ឈ្មោះធីហ្នឹងឯងតែនៅពេលគ្រានោះក៏ស្រាប់តែមានគេថាបន្ទាប់ពីតរ៉េនបានមួយចំនួនតែគាត់តម្លាក់ពីលើដើមមកហើយឲ្យបងម្នាក់ទៀតហ្នឹងដែលជាអ្នកនៅខាងក្រោមហ្នឹងយកតរ៉េនហ្នឹងទៅទុកម្ដុំសិនគ្រាដែលបងមួយទៀតគាត់យកទៅទុកបងធីគឺគាត់នៅលើដើមធម្មតាតែគ្រាហ្នឹងគាត់ក៏ឃើញមានក្មេងប្រុសម្នាក់វ័យប្រហែលជា12ឆ្នាំទេគាត់ថាវ័យប្រហែលជា11 12ឆ្នាំទេហើយមានល្អិតទេក្មេងមួយហ្នឹងដើរមកក៏កាន់អាបាវចាំចាប់តរ៉េនហ្នឹងណាដើរម្ដងក៏ស្រែកប្រាប់បងធីនេះបងបេះមកចាញ់ខ្ញុំចាប់នៅពេលដែលឃើញបែបហ្នឹងបងធីក៏សួរថាអូនហើយកូនពីណាគេបានអាក្មេងម្នាក់ហ្នឹងនិយាយថាកូនអ្នកនេះកូនអ្នកនោះតែសម្រាប់បងធីក៏ថាគាត់ធ្វើការនៅកន្លែងហ្នឹងប្រហែលខែដែរហើយអត់ដែលឮថាមានកូនក្មេងមានពីណាម្នាក់ហ្នឹងឈ្មោះកូនគាត់អត់ស្គាល់គាត់អាចឃើញក្មេងមួយហ្នឹងប៉ុន្តែបងធីថាបើវាមកហើយគាត់ក៏សួរថាអូនអីចាប់តរ៉េនកាត់អត់កុំចាប់អីប្រយ័ត្នគ្រោះថ្នាក់ព្រោះតរ៉េនធំតែមួយផ្លែទៅមានបញ្ហាតែសម្រាប់ក្មេងមួយហ្នឹងវាថាអត់អីទេបោះមកសាក់អត់តូចមួយសិនបើវាចាប់បានវានឹងចាប់ទៀតអញ្ចឹងបងធីក៏គាត់បំពេញបំណងក្មេងហ្នឹងទៅគាត់ក៏បោះតរ៉េនអត់តូចមួយសិនបោះទៅឃើញថាក្មេងមួយហ្នឹងប្រសពក្នុងការចាប់យកអាតរ៉េនមួយហ្នឹងទៅធ្លាក់មែនទេអត់មានល្បេះអត់មានលបោតអីមួយអញ្ចឹងគាត់ថាទឹកដៃក្មេងមួយហ្នឹងមិនធម្មតាទេគាត់ក៏បេះពីមួយផ្លែទៅមួយផ្លែបាន5 6ផ្លែក៏ដល់ផ្លែមួយរឿងធំមែនតែគាត់ថាផ្លែមួយហ្នឹងប្រហែលជា5គីឡូគាត់ថាធ្ងន់ឡើងព្យុះមកអញ្ចឹងគាត់ក៏កាត់ផ្ដាច់តងមកគាត់ក៏ស្រែកទៅកាន់ក្មេងមួយហ្នឹងថាអូនអត់ឯងចាប់ផ្លែនេះជាប់អត់វាធំណាក្មេងមួយហ្នឹងថាអត់អីទេបងតម្លាក់មកហើយដូចយើងដឹងស្រាប់ហើយនៅពេលដែលយើងតម្លាក់ផ្លែតរ៉េនយើងមិនមែនបោះទេយើងកាត់ហើយយើងតម្លាក់ទៅតាមដំណើរដែលវាធ្លាក់ក៏ស្រាប់តែពេលហ្នឹងណាបងធីគាត់ថាគាត់តម្លាក់ទៅហើយក្មេងមួយហ្នឹងគឺវាកាន់អាបាវមួយហ្នឹងត្រង់ចាំស្រាប់តែតរ៉េនមួយហ្នឹងបែរជាមិនមែនធ្លាក់ទៅប៉ះជាមួយនឹងអាបាវហ្នឹងបែរជាធ្លាក់នេះទៅប៉ះក្បាលក្មេងមួយហ្នឹងគាត់ថាមកផ្លែតរ៉េនធំមួយហ្នឹងធ្វើឲ្យក្មេងមួយហ្នឹងដួលខ្ពាកទៅលើដីហើយគាត់ថាតរ៉េនឡើងបែកគ្រាន់តែឃើញប៉ុណ្ណឹងគាត់ថាគាត់ភ័យមែនតើកូនយើងនៅពេលដែលឃើញគ្រោះថ្នាក់អញ្ចឹងអ្នកណាមកភ័យបងធីនេះគាត់ថាឃើញក្មេងមួយហ្នឹងបែកឈាមដួលកាប់មកលើដីបាត់មកផ្លែតរ៉េនហ្នឹងអញ្ចឹងគាត់ក៏ស្រែកផ្អើលឯងកម្មករផ្សេងទៀតនេះបានកម្មករផ្សេងទៀតគេរត់មកមើលហើយគេក៏សួរអាធីឯកាត់អីបងធីក៏គាត់ឆ្កល់ណាស់មើលអាក្មេងនោះផងវាត្រូវមកផ្លែតរ៉េនតែកម្មករផ្សេងទៀតគេសន្លឹងរកមើលទៅក្រោមដើមហ្នឹងទៅគេថាក្មេងនេះណាវាអត់ឃើញបានបងធីថានៅក្បែរជើងហ្នឹងឯងតែអត់មាននរណាម្នាក់បានមើលឃើញទេបងធីគាត់ថាពេលហ្នឹងគឺគាត់ឃើញច្បាស់ហើយគាត់បាននិយាយឆ្លងឆ្លើយមួយក្មេងហ្នឹងប៉ុន្តែបែរជាអ្នកផ្សេងគេមើលក្មេងមួយហ្នឹងអត់ឃើញអញ្ចឹងគាត់ក៏បញ្ញាប់ចុះទៅលើដើមតរ៉េននេះគាត់ក៏មកមើលតែនៅពេលដែលគាត់មកមើលនេះអត់មានបានឃើញក្មេងមួយហ្នឹងទេគឺឃើញតែតរ៉េនមួយផ្លែធ្លាក់មកប៉ះដីបែកអញ្ចឹងគាត់ក៏ឆ្ងល់ថាក្មេងមួយហ្នឹងបាត់តាណា
ហើយនៅពេលដែលគាត់មើលទៅតារ៉េនផ្សេងទៀតដែលគាត់បានបោះមុនហ្នឹងណាគាត់ថាតារ៉េនទាំងអស់ហ្នឹងបែកទាំងអស់អត់មានតារ៉េនណាដែលនៅល្អទេអញ្ចឹងមានន័យថាគាត់បោះទម្លាក់លើដីហ្នឹងគាត់អត់បានបោះហើយអត់មានអ្នកណាម្នាក់ចាំចាប់ទេគាត់ពេលហ្នឹងគាត់ថាគាត់ដឹងច្បាស់ថាគាត់ត្រូវបានខ្មោចលងហើយតែអ្នកផ្សេងអត់ជឿគាត់ទេគាត់និយាយបែបណាក៏គ្មានអ្នកណាម្នាក់ជឿតទៅសោះតែធ្វើឲ្យបងធីគាត់ថាចាប់ពីថ្ងៃហ្នឹងមកគាត់អត់ហ៊ានទៅធ្វើការនៅកន្លែងហ្នឹងទេគាត់ថាខ្មោចមួយហ្នឹងលងទៅគាត់អញ្ចឹងគាត់ក៏លាឈប់ពីកន្លែងហ្នឹងទៅហើយបងរដ្ឋាជួយប៉ាគាត់ដឹងរឿងហ្នឹងក៏គាត់មិនទៅជំទាស់ហើយក៏មិនប្រកែកឲ្យបងធីអីនៅទៀតដែរគាត់ថាបើនៅមិនបានហើយក៏អូខេទៅចុះចាំគាត់រកអ្នកថ្មីទៅជំនួសអញ្ចឹងរឿងបងធីក៏ចប់ទៅបានរហូតក្រោយមកប៉ារបស់បងរដ្ឋាគាត់ក៏រកបានអ្នកដែលត្រូវមើលថែចការរបស់គាត់ម្នាក់ដែលម្នាក់ហ្នឹងគាត់មានឈ្មោះថាពូនៅដោយប៉ាបងរដ្ឋាគាត់និយាយជាមួយពូនៅថាពួកអីយកប្រពន្ធយកកូនមកនៅក៏បានដែរហើយប្រាក់ខែគាត់ឲ្យគាត់ហ៊ានឲ្យដល់ទៅ300យើងដឹងស្រាប់ណាប្រាក់ខែ300កាលពីឆ្នាំ2010ថ្លៃ2009 2010ថ្លៃមិនតិចទេតែ300ហ្នឹងគាត់ឲ្យតែម្នាក់ទេហើយផ្ទះមួយហ្នឹងចង់យកមកនៅជាគ្រួសារក៏យកទៅហើយបន្ថែមពីលើ300ហ្នឹងគាត់ឲ្យនៅគេថាលុយផ្សេងទៀតសម្រាប់ទិញម្ហូបទិញអីហើយមិនថាទឹកភ្លើងមិនថាអីគឺគាត់អ្នកចេញឲ្យគាត់ដាក់សូឡាឲ្យគាត់ដាក់ទទួលឲ្យគាត់ទិញម៉ូតូអាកាចាស់មួយទុកឲ្យពូនៅហ្នឹងជិះចេញទៅខាងក្រៅទៅទិញម្ហូបទិញអីទៅពូនៅក៏គាត់អរគុណសម្រាប់ទឹកចិត្តរបស់ប៉ាបងរដ្ឋាដែរហើយគាត់ពូនៅហ្នឹងណាក៏បាននាំប្រពន្ធរបស់គាត់ម្នាក់ទៀតមកនៅជាមួយហើយធ្វើការនៅក្នុងចំការមួយនឹងជាមួយគ្នាដោយពេលហ្នឹងគាត់អត់បាននាំកូនរបស់គាត់មកទេក៏ព្រោះតែកូនរបស់គាត់គឺត្រូវរៀនត្រូវអីចឹងទៅអត់ខ្លាចបើយកមកខានរៀនហើយប្រពន្ធរបស់ពូនៅហ្នឹងគឺមានឈ្មោះថាមីនីបន្ទាប់ពីពូនៅនឹងមីនីមកនៅផ្ទះចំការហ្នឹងបានមួយរយៈជិត1ខែហើយជារៀងរាល់ថ្ងៃនៅពេលដែលកម្មករទាំងអស់ប្រមូលផលផ្លែឈើហើយពួកគាត់តែងតែជុំគ្នាហ្នឹងណាហូបបាយនៅក្រោមផ្ទះចំការដែលពូនៅមីនីគាត់នៅនឹងឯងហើយអត់ដែលមានរឿងរ៉ាវឬបញ្ហាអីទេពួកគាត់មើលទៅបែបសប្បាយធ្វើការទៅបីហត់តែសប្បាយរហូតដល់ថ្ងៃមួយក៏ស្រាប់តែនៅម៉ោងប្រហែលជា3រំលងអាត្រៀតទៀបភ្លឺទៅហើយនេះប៉ារបស់បងរដ្ឋាហ្នឹងគាត់ទទួលបានទូរស័ព្ទការហៅមួយហ្នឹងគឺហៅពីមីនីនឹងឯងដោយពេលហ្នឹងមីនីទេមកប៉ាបងរដ្ឋាគាត់យំទៅហូរយំខ្លាំងមែនទេប៉ាបងរដ្ឋាក៏សួរថាកាត់អីមីងបានមីនីគាត់ប្រាប់ថាប្តីរបស់គាត់ពូនៅនេះចងកសម្រាប់ខ្លួនគ្រាន់តែលឺបែបហ្នឹងធ្វើឲ្យប៉ារបស់បងរដ្ឋានិងអ្នកផ្ទះគាត់ទាំងអស់គ្នានេះស្លន់ភ្ញាក់នឹងរឿងមួយហ្នឹងថាម៉េចបានពូនៅនេះទៅចងកសម្រាប់ខ្លួននៅកន្លែងហ្នឹងទៅវិញដល់ពេលហ្នឹងគាត់ក៏ព្យាយាមសួរទៅមីនីថាឥឡូវមិនហើយពូនៅនេះទៅជាមិនហើយបានមីនីថាគាត់ក៏មិនដឹងដែរគាត់ព្យាយាមលើកជួយដោះប្តីគាត់តម្លាក់មកវិញដែរតែលើកមិនរួចទេឥឡូវគាត់ក៏បងតែចេញដំណើរនេះជិះម៉ូតូអាកាចាស់ហ្នឹងចេញទៅភូមិដើម្បីទៅស្វែងរកអ្នកភូមិដើម្បីឲ្យមកជួយបានលើបែបហ្នឹងប៉ារបស់បងរដ្ឋាក៏បាននាំបងរដ្ឋានាំម៉ាក់គាត់នាំអ្នកផ្សេងទៀតប្រហែលអ្នក 4-5 នាក់ឡើងទៅម្លានតែដើម្បីជិះសម្ដៅទៅចំការមួយហ្នឹងហើយបងរដ្ឋាថាចម្ងាយ30គីឡូណាមួយយប់ដោយសារតែភ័យផងសុទ្ធតែមួយផ្លែទេគាត់ថាដូចតែមួយផ្លែដល់ភូមិដែរនៅមិនឆ្ងាយពីចការហើយចការរបស់បងរដ្ឋាដែលមីនីនៅមានចម្ងាយប្រហែលជា4គីឡូទេពីភូមិនៅពេលដែលទៅដល់ភូមិហ្នឹងប៉ាបងរដ្ឋាក៏ទៅតន់លមមជាមួយនឹងដំណើរមីនីដែលឃើញហៅអ្នកភូមិបានប្រមាណប្រហែលជា5-6-7នាក់កំពុងតែជិះទៅឡើងដង្ហែចេញសម្ដៅទៅចការនៅពេលដែលពួកគាត់ធ្វើដំណើរទៅដល់ចំការដោយក្នុងចិត្តរបស់បងរដ្ឋាគាត់គិតថាប្រហែលជាមិនទាន់អីទេដឹងមើលទៅគិតថាពូនៅប្រហែលជាអត់អីប៉ុន្តែនៅពេលដើរទៅដល់គ្រប់គ្នាក៏បានឡើងបញ្ញាប់ឡើងទៅលើផ្ទះដើម្បីជួយពូនៅនេះក្រែងលោថាពូនៅនៅទាំងហើយតែនៅពេលដើរទៅដល់គឺគ្រប់យ៉ាងគឺបានចប់សពគ្រប់ទៅហើយសភាពសពរបស់ពូនៅគួរឲ្យខ្លាចខ្លាំងមែនទេគាត់ថាពេលហ្នឹងសភាពសពបងរដ្ឋាគាត់ឃើញផ្ទាល់ភ្នែកលៀនសឹងតែជ្រុះចេញមកក្រៅដាតវិញគឺធ្លាក់ដល់ទ្រុងដោយសារតែកម្លាំងរឹតនៃអាខ្សែដែលគាត់ចងនឹងធ្នឹមផ្ទះមួយហ្នឹងឡើងផុតជើងគាត់ថាចងផុតជើងប្រហែលជាកន្លះម៉ែត្រ
មិនដឹងតែគាត់ឡើងទៅល្មិចវាអត់មានស្អីដែលជាកណល់ដើម្បីឲ្យពូនៅនឹងគាត់ឡើងទៅចងបានណាមិនត្រឹមតែប៉ុណ្្នឹងទេអ្វីដែលធ្វើឲ្យបងរដ្ឋានិងអ្នកផ្សេងទៀតនេះឃើញរូបភាពមួយហ្នឹងហើយសឹងតែទប់កំអួតខ្លួនឯងមិនបានណាហើយសឹងតែថាខ្យល់កោសឡប់នៅកន្លែងហ្នឹងគឺនៅត្រង់ចំណុចពោះរបស់ពូនៅនេះគឺមានដូចស្នាមគេវះអាពេលហ្នឹងគាត់ថាគ្រឿងក្នុងពោះវៀនពោះតាំងអីគឺធ្លាក់ចេញមកកាអស់គាត់ថាធ្លាក់ចេញពីពោះនៅសល់ជាប់ពោះតែងទេហើយគាត់ថាគ្រឿងក្នុងទាំងអស់ហ្នឹងគឺធ្លាក់មកនៅលើនានាផ្ទះទៀតគាត់ថាធ្លាក់មកសឹងថាអស់ពីពោះហើយគាត់អត់ដឹងទេថាមិនបានពូនៅនេះទៅជាអញ្ចឹងអាគ្រឿងក្នុងធ្លាក់មកហើយបែរជាកត្រូវបានតាក់នឹងខ្សែលើទៅវិញហើយពេលហ្នឹងគាត់ថាស្មាតោឈាមដាបខ្លួនពូនៅនឹងសុទ្ធតែឈាមហើយនានាផ្ទះឈាមមិនត្រឹមតែប៉ុណ្្នឹងទេខាងក្រោមផ្ទះកន្លែងពូនៅចងកហ្នឹងឈាមដាបដល់ខាងក្រោមផ្ទះទៀតលើដីនេះគឺមានសត្វតែឈាមនៅពេលដែលឃើញបែបហ្នឹងប៉ារបស់បងរដ្ឋានេះគឺយកដៃនេះមកបិទភ្នែកបងរដ្ឋានឹងអោបម៉ាក់គាត់ដោយសារតែឃើញម៉ាក់បងរដ្ឋាគាត់រន្ធត់ជាមួយនឹងអារឿងនឹងខ្លាំងពេកអញ្ចឹងបានគ្រប់គ្នាដឹងច្បាស់ថាពូនៅគឺស្លាប់បាត់ហើយដល់ឃើញសភាពការស្លាប់របស់ពូនៅនេះអាក្រក់ខ្លាំងពេកហើយវាចម្លែកខ្លាំងពេកប៉ាបងរដ្ឋាក៏ហាមអត់ឲ្យតន់ទម្លាក់សារសពមួយនឹងទេគាត់ក៏ទេហៅពេលធ្វើកសលវិច័យប៉ូលីសខាងធ្វើកសលវិច័យដើម្បីមកធ្វើកសលវិច័យទៅលើពូនៅសិនក៏ព្រោះតែប៉ាបងរដ្ឋាគាត់គិតថារឿងហ្នឹងគឺជាឃាតកម្មពូគាត់ថាវាមិនអាចមនុស្សដែលមានស្នាមលបួសកន្លែងពោះរហូតដល់ធ្លាក់ពោះវៀនពោះអីមកក្រៅហើយបែរជាអាចទៅចងកខ្លួនឯងនៅលើធ្នឹមមួយហ្នឹងបានទេអញ្ចឹងគាត់គិតថាប្រហែលជាអំពើឃាតកម្មនៅពេលគ្រាទម្រាំដែលប៉ូលីសខាងធ្វើកសលវិច័យគាត់មកហ្នឹងណាប៉ារបស់បងរដ្ឋាគាត់ក៏បានទៅសួរនាំមីនីថាមិនបានតែជាបែបហ្នឹងបានមីនីក៏គាត់រៀបរាប់ថាអញ្ចេះគាត់ថាគាត់ក៏អត់ដឹងថាប្តីគាត់នេះបានចងកសម្រាប់ខ្លួនតាំងពីថ្មណាអីដែរគាត់ដឹងត្រឹមថាបន្ទាប់ពីថ្ងៃនោះពីល្ងាចដែលបញ្ចប់កិច្ចការមកកម្មករផ្សេងទៀតក៏គេចាក់ចេញទៅផ្ទះបាត់អស់ទៅហើយគាត់ពីរនាក់ប្តីប្រពន្ធក៏ងុតទឹកងុតអីហើយឡើងមកធ្វើម្ហូបហូបបាយជុំគ្នាហ្នឹងហូបបាយបណ្ដើមើលទទួលបណ្ដើដែលប៉ារបស់បងរដ្ឋាបានដាក់ទទួលឲ្យមួយនឹងឯងបន្ទាប់ពីមើលទទួលហ្នឹងមីនីក៏ថាគាត់ដោយសារតែអស់កម្លាំងអញ្ចឹងគាត់ក៏ដេកលក់មុនទៅហើយគាត់ក៏ដេកលក់ទៅក៏អត់ដឹងថាមិនទៀតទេអ្វីដែលគាត់ដឹងមកតង់ទៀតគឺដឹងត្រឹមថាពេលដែលគាត់ភ្ញាក់មកម្ដងនេះគាត់ឃើញប្តីរបស់គាត់បានដើរទៅបិទទទួលអញ្ចឹងគាត់ភ្ញាក់គាត់ក៏ពមៀលខ្លួនចូលមុងដល់ប្តីគាត់បានចង់ទៅបន្ទាប់ពីពេលហ្នឹងគាត់ក៏ដេកលក់ស្រួលណាស់នៅពេលដែលគាត់ភ្ញាក់លើកទី2គាត់ថាគាត់ភ្ញាក់មកពេលហ្នឹងគាត់ស្មានតែខ្មោចលោកគាត់ថាឃើញហើយស្លុតចិត្តក៏ព្រោះតែភ្ញាក់បើកភ្នែកមកនៅក្នុងផ្ទះដែលងងឹតណាគាត់ថាឃើញស្ទឹងនៅក្បែរមុងគាត់ថាមើលទៅឃើញជើងគាត់ថាពេលហ្នឹងគាត់ស្រែកឡើងផ្អើលបើសិនជាមានអ្នកជិតខាងតែគ្រាន់តែឃើញបែបហ្នឹងភ្លាមគាត់ក៏ស្ទុះរត់ទៅបើកភ្លើងនៅពេលដែលគាត់បើកភ្លើងមកនេះគាត់ថាគាត់ស្ទឹងតែមិនជឿគាត់ថាអ្វីដែលគាត់ឃើញនឹងមិនមែនជាខ្មោចលោកទេគឺជាសាកសពប្តីគាត់ដែលបានស្លាប់ព្យួរកបាត់ហើយក៏មានសភាពដូចដែលអ្នកអស់គ្នាបានឃើញហ្នឹងនៅពេលដែលលើបែបហ្នឹងធ្វើឲ្យគ្រប់គ្នាដែលបានស្ដាប់រឿងរបស់មីនីនេះអត់គិតថាមិនបានពូនៅនេះទៅជាបែបហ្នឹងតែអ្នកផ្សេងអ្នកភូមិគេទៅជាមួយគេក៏និយាយថាអញ្ចឹងគេថាមើលទៅស្ថានភាពរបស់ពូនៅហ្នឹងណាបើតាមតែចាស់គេនិយាយថាប្រមាថទៅយើងព្រោះបើសិនជាមនុស្សយើងជានីធម្មតាអត់អាចថានៅសុកនេះទៅធ្វើអារឿងដល់ខូខើលើរាងកាយរបស់ខ្លួនឯងបែបហ្នឹងបានឲ្យទៅពីររឿងក្នុងពេលតែមួយទេយើងមានតែប្រមាថទៅយើងបានហើយគាត់ថាប្រមាថទៅយើងហ្នឹងជួយមិនតាន់ទេបើសិនជាមានហើយគឺស្លាប់ហើយអាចំណុចប្រមាថទៅយើងនេះខ្ញុំក៏មិនដឹងច្បាស់ថាអាហ្នឹងជាអីដែរហើយបងប្អូនយើងណាដឹងអាចខមមិនជាយោបល់នៅខាងក្រោមផងបន្ទាប់ពីសម្ដាប់រឿងរ៉ាវរបស់មីនីបានមួយចំនួនមីនីគាត់និយាយថាគាត់បន្ទាប់ពីប៉ារបស់បងរដ្ឋាសួរថាជុំមានធ្លាប់ឆ្លោះប្រកែកគ្នាអីពីមុនអត់គាត់ថាគាត់ពីរអ្នកប្តីប្រពន្ធគាត់អត់ដែរឆ្លោះទេតែអ្វីដែលវាសំខាន់សម្រាប់គាត់អ្វីដែលគាត់សង្ស័យគាត់ថាពូនៅដែលជាប្តីគាត់នេះស្លាប់ការស្លាប់មួយនឹងមិនមែនជាចិត្តរបស់ពូនៅខ្លួនឯងទេក៏ព្រោះតែ
ก็ថារឿងមួយនឹងវាអាចតាក់ទងទៅនឹងជំនឿតាក់ទងទៅនឹងព្រលឹងវិញ្ញាណនៅពេលដែលលើបែបហ្នឹងប៉ាបរថាគាត់ឆ្ងល់ទេថាព្រលឹងវិញ្ញាណស្អីមើលឲ្យមីនីនេះរៀបរាប់ឲ្យច្បាស់បន្តិចបានមីនីក៏គាត់និយាយថាចាប់តាំងពីថ្ងៃគាត់មកនៅដំបូងវាអត់មានបញ្ហាអីប៉ុន្តែបន្ទាប់ពីមកនៅបានប្រហែលជា 3-4 ថ្ងៃមានថ្ងៃមួយបន្ទាប់ពីចប់ភារកិច្ចមកគឺគេទៅផ្ទះអស់ហើយមិននៅតែគាត់ពីអ្នកប្តីប្រពន្ធប្តីរបស់គាត់គឺនៅខាងក្រោមផ្ទះនៅមួយទឹកមួយអីទេតែមីនីនៅពេលដែលគាត់ឡើងទៅលើផ្ទះរៀបចំធ្វើម្ហូបក៏ស្រាប់តែពេលហ្នឹងគាត់ថាឃើញកូនកំបិតចិត្តបន្លែរបស់គាត់គឺមានប្រឡាក់ឈាមគាត់ថាប្រឡាក់ឈាមមិនមែនប្រឡាក់តិចតួចប្រឡាក់ឈាមនោះគឺពេញកំបិតទាំងដងទាំងផ្លែកំបិតគឺមានប្រឡាក់ឈាមហើយឈាមមួយហ្នឹងគឺនៅស្រស់ទៀតដែលធ្វើឲ្យគាត់នេះក៏ស្រែកសួរថាឯងអើយមិនបានយកកំបិតនេះទៅធ្វើអីបានមានប្រឡាក់ឈាមអញ្ចឹងបានពុននៅដែលជាប្តីគាត់ស្អែកថាគាត់អត់ដឹងទេកំបិតឯណាគាត់អត់មានបានប៉ះកំបិតប៉ះអីផងហ្នឹងហើយមីនីក៏គាត់ឆ្ងល់ថាកំបិតហ្នឹងមិនបានតែជាអញ្ចឹងមានឈាមមកពីណាទាំងដែលគាត់គឺຕົកនៅលើផ្ទះហើយអត់ទាន់បានប្រើទេមួយថ្ងៃហើយអញ្ចឹងប្តីរបស់គាត់នេះប្តីមីនីពុននៅគាត់និយាយថាចេះតើគីឡូមានអាក្មេងៗដែលវាមកបេះតារ៉េនេះវាយកធ្វើអីទៅដឹងបានជាប្រឡាក់ឈាមអញ្ចឹងនៅពេលដែលលើប្តីរបស់គាត់និយាយបែបហ្នឹងគាត់ក៏ហីទៅគាត់គិតថាវាសមហេតុផលដែរក៏ព្រោះតែផ្ទះមួយហ្នឹងគឺមានកម្មករគាត់ចេញចូលឡើងចុះមកសេរីអញ្ចឹងណាអញ្ចឹងក៏ហីទៅបានរឿងមួយហ្នឹងក៏រំលងផុតទៅបានប្រហែលជា 2-3 ថ្ងៃគាត់ថាមានថ្ងៃមួយគាត់ពីអ្នកប្តីគាត់កំពុងតែដេកសុកអញ្ចឹងអាបន្ទាប់ពីមើលទទួលចប់ហើយគាត់ថាទទួលបានក្លិនមួយស្អុយខ្លាំងមែនតើដែលក្លិនមួយហ្នឹងគាត់អត់ដឹងថាវាមកពីណាទេគាត់ថាមកភីដូចស្អុយនៅលើផ្ទះមួយហ្នឹងគាត់ពីអ្នកប្តីប្រពន្ធគឺគាត់រោដែរតែរោយ៉ាងណាក៏រោមិនឃើញដែរអញ្ចឹងគាត់ថាទម្រាំក្លិនមួយហ្នឹងបាត់ស្អុយគាត់ថាតតែមក3ទៀតភ្លឺបានបាត់ក្លិនមួយហ្នឹងអញ្ចឹងគាត់ថាគាត់ឆ្ងល់ប៉ុន្តែអាក្លិនមួយហ្នឹងធំស្អុយតែមួយថ្ងៃហ្នឹងឯងថ្ងៃក្រោយទៀតអត់មានក្លិនមួយហ្នឹងទេហើយគាត់ក៏បានបញ្ជាក់ដែរថាចាប់តាំងពីថ្ងៃដំបូងតែគាត់មកដល់ផ្ទះមួយហ្នឹងមីនីគាត់ថាគាត់តែងតែយល់សពអាក្រក់ប៉ុន្តែគាត់ថាយល់សពហ្នឹងគាត់អត់ចាំថាយល់សពមិនទេដឹងត្រឹមថាអាសពគឺមិនដែលជាអាសពល្អគាត់ថាធ្វើឲ្យអារម្មណ៍គាត់ភ័យដែរប៉ុន្តែដោយសារតែមិនចាំគាត់ខ្លាចបានតែមួយផ្លែតលុះរហូតដល់ថ្ងៃមួយទៀតគាត់ថានៅយូរទៅគាត់ថាមានថ្ងៃមួយពេលយប់អញ្ចឹងគាត់គឺមើលទទួលធម្មតាជាមួយប្តីគាត់ពេលហ្នឹងគាត់ដេកតម្រេតខ្លួនយកដៃហ្នឹងដាក់កងកន្លែងតិចយើងដេកផ្អៀងណាយើងដេកផ្អៀងហើយយើងដាក់ដៃកលគាត់ដូចជាខ្នើយអញ្ចឹងគាត់ក៏សម្លឹងមើលទទួលហើយមុខរបស់គាត់គឺបែរចំទៅខាងមាត់បង្អួចគាត់ថាពេលដែលគាត់មើលទទួលសោកនេះគាត់ក៏ស្រាប់តែឮសំឡេងរោគាត់ថាសំឡេងមួយហ្នឹងគឺជាសំឡេងរួនហើយនៅក្បែរបង្អួចហ្នឹងគឺមានដើមមៀនគាត់ថាសំឡេងមួយហ្នឹងដូចមាននរណាម្នាក់កំពុងតែរួនដើមមៀនអញ្ចឹងក៏គិតថាហេក្មេងតាវាមករួនដើមមៀនគាត់ក៏ងើបទៅមើលនៅពេលដែលគាត់ងើបទៅមើលអត់មានបានឃើញស្អីទាំងអស់គាត់ក៏ឆ្ងល់មិញហ្នឹងគឺឮច្បាស់គាត់ក៏ដើរត្រឡប់មកវិញគាត់ថាបន្ទាប់ពីគាត់មកដល់គាត់ដេកអញ្ចឹងទៀតគាត់ថាឮរួនទៀតតែពេលហ្នឹងគាត់អត់មានតបានឃើញអីអត់មានឃើញស្អីទេគាត់ថាពេលដែលគាត់រួនគាត់ដើរទៅមើលបែរជាមិនឃើញមានហើយក៏សំឡេងមួយហ្នឹងក៏បាត់ដូចគ្នានៅពេលដែលគាត់ដើរឡើង 3-4 ត្រឡប់ហ្នឹងណាពូនៅដែលជាប្តីក៏សួរថាអីមិនបាត់ចិត្តដើរទៅណាមើលអីមែនកាត់អីមែនបានមីនីក៏ប្រាប់ទៅប្តីគាត់ថាចុះអីអត់ឮទេក៏អីអាណាវាមករួនដើមមាននេះឮរោហើយគេរួនប៉ុណ្្នឹងអត់ឮទេមែនបានពូនៅគាត់ថារួនដើមមានឯណាអត់មានបានឮស្អីផងណាមានន័យថានៅពេលដែលឮសំឡេងគេរួនហ្នឹងឮទៅមីនីទេពូនៅគាត់ថាក៏អត់មានឮស្អីផងណាហើយពូនៅគាត់ដើរទៅអើតមើលវាមិនឃើញមានអាណាមករួនមីនីគាត់ថាច្បាស់សំឡេងឮ 3-4 ដងហើយនៅពេលគាត់មើលទៅវាអត់មានឃើញស្អីពូនៅពេលហ្នឹងអត់មានបានជឿមីនីទេហើយមីនីគាត់អត់មានផុសតាងគ្រប់គ្រាន់ដើម្បីបង្ហាញទៅពូនៅដូចគ្នាបានរហូតមីនីគាត់នៅតែបន្តដេកមើលទទួលអញ្ចឹងគាត់ថាពេលហ្នឹងដេកមើលទៅគាត់ក៏ព្យាយាមលួចទៅមើលកន្លែងប្រកួតហ្នឹងថាចាំមើលវាមានស្អីទៀតគាត់ថាពេលហ្នឹងគាត់ស្រែកផ្លាត់មាត់គាត់ថាពេលដែលគាត់សម្លឹងទៅមើលប្រកួតហ្នឹងបងប្អូនយើងសម័យកន្លែងហ្នឹងឲ្យទាន់
គាត់ថាមកស្ដឹងនៅនឹងបង្អួចហ្នឹងណាគាត់ថាពេលហ្នឹងគឺគាត់ឃើញត្រឹមតែភ្នែកមកថ្ងាស់ទេហើយគាត់ថាឃើញមនុស្សស្រីម្នាក់ហើយមនុស្សស្រីម្នាក់ហ្នឹងបើតាមទៅរូបរាងមិនមែនជាមនុស្សទេគាត់ថាឃើញតែក្បាលបន្តិចមែនប៉ុន្តែមិនមែនក្បាលអើតពីក្រោមពីមាត់បង្អួចខាងក្រោមណាគាត់ថាដូចមនុស្សឬក៏ខ្មោចកំពុងតែសំយងក្បាលជាប់ក្រោមហើយសក់របស់វាធ្លាក់ឡើងផុតមាត់បង្អួចគាត់ថាឃើញប៉ុណ្ណឹងគាត់ថាឃើញឡើងស្ទឹងហើយខ្មោចមួយនឹងបើកភ្នែកឡើងសតឡែមើលមកកាន់គាត់ថាគាត់ស្រែកឡើងផ្លាត់មាត់ពេលស្រែកទៅគាត់ក៏ចង្អុលប្រាប់ប្តីគាត់នេះតែប្តីគាត់ថាអត់មានឃើញស្អីផងពូនៅបានដើរទៅអើតមើលកន្លែងបង្អួចនឹងមិនថាអើតមើលខាងក្រោមអើតមើលខាងលើតែនៅតែអត់មានឃើញស្អីតែធ្វើឲ្យប៊ីនីនេះគាត់ថាគាត់សឹងតែយំគាត់ថាសឹងតែយំមកផ្លែតជក់រឿងពីរដងតែប្តីគាត់ក៏ជឿបាទប្តីគាត់ក៏និយាយថាមើលវើយកុំចេះតែលេងគ្នាមកនេះមកជានេះល្អទេអញ្ចឹងបន្ទាប់មកក៏អត់មានរឿងស្អីកើតឡើងដែរចំពោះមីនីគាត់ថាពេលហ្នឹងគាត់ភ័យគាត់ឲ្យប្តីគាត់បិទបង្អួចហ្នឹងទៅហើយក៏ចូលសម្រាប់ទៅនៅយប់ហ្នឹងគាត់ថាពេលយប់ហ្នឹងគាត់ដេកទាំងខ្លាចតែដោយសារតែលែងបានឃើញស្អីទៀតហើយប្តីគាត់នៅក្បែរនឹងផងគាត់ក៏រៀងមានអារម្មណ៍កក់ក្ដៅរហូតបានប្រហែលថ្ងៃក្រោយយូរមែនតើគាត់ថាយូរមែនតើតែពេលវេលាគឺសឹងតែជិត1ខែវាលំបាកជា20ថ្ងៃតិចតួចហើយគាត់ថាល្មមតែមកភ្លេចខ្លួនក៏ព្រោះតែអំឡុងពេលហ្នឹងគាត់ថាអត់មានបានឃើញអត់មានបានឮស្អីទេតែមកភ្លេចខ្លួនហ្នឹងមានថ្ងៃមួយពេលហ្នឹងគាត់នៅតែឯងប្តីរបស់គាត់គឺអត់បាននៅផ្ទះទេប្តីរបស់គាត់គឺបានជិះម៉ូតូចេញទៅភូមិឡើងទៅទិញរបស់ប្រើប្រាស់តាំងពីក្បាលល្ងាចហើយនៅតែមីនីតែម្នាក់ឯងនៅលើផ្ទះមួយហ្នឹងអញ្ចឹងមីនីគាត់នៅលើផ្ទះគាត់ក៏ធ្វើម្ហូបរបស់គាត់ហ្នឹងទៅគាត់ថាច្រាំម្ហូបក្លេកក្លុកអញ្ចឹងទៅក៏ស្រាប់តែពេលដែលគ្រាគាត់កំពុងតែច្រាំនេះគាត់ក៏ឮសំឡេងមួយណាគឺជាសំឡេងដងទឹកចាក់គាត់ថាចាក់ឈូដូចមនុស្សកំពុងតែលាងដៃលាងខ្លួនហើយចាក់ទឹកមួយអញ្ចឹងនៅពេលដែលឮបែបហ្នឹងគាត់ក៏ស្រែកសួរក្នុងចិត្តរបស់គាត់ថាប្តីគាត់មកតាំងពីពេលណាមិនបានអត់ឮសំឡេងម៉ូតូសំឡេងស្អីសោះមិនបានមកហើយមកចាក់ទឹកឈូអញ្ចឹងគាត់ក៏ស្រែកសួរតែឯងអើយមកដល់ពីកាលមិនបានមិនឡើងមកលើផ្ទះឡើងមកលើអីយកអីវ៉ាន់មកຕົកសិនមកតែនៅពេលដែលគាត់ស្រែកសួរទៅប្តីគាត់បែបនេះអត់មានការឆ្លើយតបទេហើយសំឡេងដងទឹកចាក់ក៏នៅតែឈូឮឈូអញ្ចឹងទៅគាត់ថាគាត់ឆ្ងល់គាត់សួរម្ដងជាពីរដងគាត់នៅតែមិនមានការឆ្លើយតបគាត់សួរម្ដងដំបូងគាត់គិតថាប្រហែលជាប្តីគាត់ហ្នឹងណាអត់ឮគាត់ស្រែកសួរក៏ព្រោះតែពេលហ្នឹងមីនីគាត់ធ្វើម្ហូបបណ្ដាគាត់បើកទទួលបណ្ដាហើយគាត់ថាម៉ោងពេលហ្នឹងគឺម៉ោង7ហើយវាជប់លឹងគាត់ហើយតែនៅក្នុងផ្ទះគាត់គឺមានពូលភ្លើងទាំងលើផ្ទះទាំងក្រោមផ្ទះនៅពេលដែលឃើញថាហៅមិនឆ្លើយសួរក៏មិនតបគាត់ក៏បានដើរទៅអើតមើលអាពីងគៀនផ្ទះដែលឮឈូមុនហ្នឹងណាគាត់អើតមើលទៅតាមមាត់បង្អួចហ្នឹងគាត់ថាពេលដែលអើតមើលទៅអត់មានបានឃើញប្តីគាត់ទេហើយគាត់ថាសំឡេងឈូហ្នឹងនៅពេលដែលគាត់អើតមើលទៅសំឡេងមួយនឹងក៏បាត់មិនត្រឹមតែបាត់ទេអាចតឡៃឮឈូដែលសមណាស់ថាត្រូវទៅទឹកចូលកន្លែងហ្នឹងណាដោយសារតែដងចាស់គាត់ថាអត់មានសើមអីបន្តិចកន្លែងហ្នឹងដីស្ងួតចាស់គ្រាន់តែដឹងគ្រាន់តែឮប៉ុណ្ណឹងហើយធ្វើឲ្យមីនីគាត់ចាប់ដល់បុកភឹបគាត់ភ័យមកគាត់ថាពេលហ្នឹងគាត់ភ័យប៉ុន្តែគាត់អាចធ្វើអីបានទេព្រោះអត់ប្តីគាត់អត់នៅអញ្ចឹងគាត់ដឹងហើយថាប្រកាសជាមានរឿងអីមួយកើតឡើងចំពោះគាត់ដែរពេលហ្នឹងគាត់ក៏បញ្ញាប់រត់ទៅបិទទ្វារហើយគាត់ក៏សង្ងំនៅលើផ្ទះមួយហ្នឹងពេលហ្នឹងមីនីគាត់ព្យាយាមបើកទទួលឲ្យលឺសំឡេងទទួលឲ្យលឺខ្លាំងដើម្បីបន្លប់អារម្មណ៍កុំឲ្យខ្លាចហើយគាត់ក៏អង្គុយឃ្លុំភួយគាត់ថាពេលហ្នឹងមហូបធ្វើរួចហើយគាត់អង្គុយឃ្លុំភួយចាំប្តីគាត់ហើយគាត់ថាពេលហ្នឹងដោយសារតែគាត់អត់អាចហៅប្តីគាត់មកវិញបានព្រោះទូរស័ព្ទរបស់គាត់គឺមានតែ N.7 មួយគ្រឿងទេពីអ្នកប្តីប្រពន្ធប្រើតែមួយគ្រឿងនឹងឯងអញ្ចឹងអត់ដឹងថាតាក់ទងទៅប្តីនឹងតាមរបៀបណាអ្វីដែលអាចធ្វើបានគឺមានតែអង្គុយចាំប្តីនឹងឯងគាត់ថាអង្គុយចាំយូរទៅមិនឃើញប្តីមកផ្ទះសោះហើយយប់ក៏ចេះតែស្ងាត់ទៅគាត់ថារហូតដល់ម៉ោង 7-9 គាត់ថាចូល9ហ្នឹងពេលដែលគាត់មើលទទួលហើយគាត់មានអារម្មណ៍ថារៀងបាត់ខ្លាចហើយដោយសារវាលែងលឺអីទៀតក៏សារតែពេលហ្នឹងគាត់លឺទៀតគាត់ថាលឺលើកនេះមិនមែនសំឡេងចាក់ទឹក
គាត់ថាលឺងែតអលែមួយសំឡេងដំបូងឡើងគាត់លឺគាត់ក៏មិនចាប់អារម្មណ៍ដែរគាត់គិតថាជាសំឡេងសត្វយំឬក៏ស្អីផ្សេងតែនៅពេលដែលគាត់ផ្ទៀងទៅជាស្ដាប់យូរទៅនេះបានគាត់ដឹងថាសំឡេងមួយហ្នឹងគឺលឺចេញពីក្រោមផ្ទះមកវិញនៅពេលដែលលឺចេញពីក្រោមផ្ទះគាត់ក៏នឹកឃើញភ្លាមថាតាមពិតសំឡេងមួយហ្នឹងគឺជាសំឡេងខ្សែអង្រឹងដែលគាត់បានចងក្រោមផ្ទះនេះបងប្អូនយើងប្រកាសជាដឹងហើយរឹងភាគច្រើននៅតាមជនបទរបស់យើងណាមិនមែនចងប្រាខ្សែអីស្រុកទាំងស្រុងទេគឺគេយកអាសម្បកកង់ដែលយើងជិះឬក៏ខាងខ្ញុំគេហៅអង្គឡុំគេយកអាហ្នឹងទៅពាត់ពាក់ជាមួយនឹងតសោផ្ទះហើយសៀតខ្សែអង្រឹងចូលទៅមិនជាប់ដូចគ្នាអាហ្នឹងជាប់តាន់ជាងផងហើយនៅពេលដែលយើងយកទៅរឹងវាធ្ងន់យើងយកទៅអាសម្បកកង់ហ្នឹងវាក៏កាត់មួយតសោផ្ទះវាមិនលឺជាសំឡេងងែតឬក៏ក្រែតលឺបែបហ្នឹងមីនីក៏ថាគាត់លឺហើយគាត់ក៏ឆ្ងល់ក្នុងចិត្តថាចុះអាណាវាមកយោនរឿងក្រោមផ្ទះគាត់ទាំងយប់នេះឬមកក៏ប្តីគាត់មកហើយប៉ុន្តែអត់ឡើងលើផ្ទះអញ្ចឹងគាត់ក៏សាកស្រាយសួរសិនឯងអើយឯងនៅក្រោមផ្ទះមែនគាត់ស្រែកសួរអត់មានការឆ្លើយតបតែសំឡេងមួយហ្នឹងគឺនៅតែលឺយោនអញ្ចឹងក្រែតមីនីគាត់ស្រែកសួរ3ដងអត់ឆ្លើយតបទាំង3ដងគាត់ក៏បថុយគាត់ថាពេលហ្នឹងលួចមើលទាំងបថុយគាត់ថាគាត់លោបអត់ឲ្យអង្គើនៅនាបទៀតគាត់អើតមើលមកក្រោមផ្ទះអាកន្លែងរឹងមួយហ្នឹងហើយគាត់ថានៅក្រោមផ្ទះគឺមានភ្លើងភ្លឺច្រាញ់ទេដោយសារតែគាត់បើកពូលគាត់ថាពេលហ្នឹងគាត់អើតមើលតាមប្រឡោះនាបតូចមួយហ្នឹងគាត់ថាសឹងតែកៀងបេះដូងគាត់ថាមើលទៅកន្លែងរឹងហ្នឹងគឺមានមនុស្សស្រីម្នាក់ស្លៀករ៉ូបគាត់ថាពណ៌មិនដឹងពណ៌អីច្បាស់វាចូលផ្កាឈូកបន្តិចវាចេញពណ៌សបន្តិចប៉ុន្តែបែបប្រឡាក់ហើយគាត់ថាមនុស្សស្រីហ្នឹងមិនមែនមនុស្សទេគាត់ថាគឺជាខ្មោចក៏ព្រោះតែនៅពេលដែលគាត់អើតមើលទៅនេះគាត់ថារូបរាងមនុស្សស្រីហ្នឹងសភាពគឺហើមគាត់ថាហើមហ្មងហើមហើយក្លិនភៀស្អុយមកកាន់ចมูกរបស់គាត់ថាពេលហ្នឹងគាត់បិទមកក្នុងគាត់អត់ហ៊ានស្រែកទេបើតាមចិត្តខ្លាចរបស់គាត់សឹងតែស្រែកទាស់លបើកដបូលផ្ទះប៉ុន្តែគាត់អត់ហ៊ានស្រែកគាត់បានតែសំងំសិនគាត់ថាគាត់ចាំមើលបន្តិចទៀតក៏ស្រាប់តែខ្មោចស្រីដែលកំពុងតែអង្គុយសំយងជើងយល់រឹងហ្នឹងវាងើយមកមើលគាត់ដូចវាដឹងនឹងថាគាត់កំពុងតែមើលវាអញ្ចឹងហើយគាត់ថាពេលដែលងើយមុខមកនេះគាត់ថាច្បាស់ណាស់មុខហើមស្ពីងគាត់ថាស្មាតោដូចខ្មោចអណ្ដែតទឹកហើមលលេះលលួយហើយពណ៌ឡើងខៀវមានទឹកល្ងៃមានទឹកអីចេញពីមុខនឹងទៀតហើយគាត់ថាភ្នែកឡើងសគាត់ថាពេលហ្នឹងគាត់ដកមុខចេញខ្វាច់ពួកគាត់ខ្លាចខ្មោចនឹងឃើញគាត់ក៏យកភួយមកគ្របភ្លឹបអាពេលដែលគាត់គ្របភ្លឹបនេះគាត់ថាទ្វារផ្ទះរបស់គាត់តុកលឺដូចគេគោះគាត់ថាពេលហ្នឹងលឺគោះគាត់ក៏កលែកមើលទៅកាន់ទ្វារគាត់ថាពេលហ្នឹងខ្លាចលបើកទ្វារហើយដល់ពេលដែលគាត់កលែកមើលទៅកាន់ទ្វារដឹងមិនអត់សំឡេងគោះគឺនៅតែគោះហើយគាត់ងាកមកមើលអាក្រោមផ្ទះកន្លែងរឹងគាត់ថាបាត់ខ្មោចស្រីមួយនឹងបាត់គាត់ថាពេលហ្នឹងដឹងច្បាស់ថាអ្នកគោះហ្នឹងគឺគ្មានអាណាទេក្រៅតែពីខ្មោចស្រីមួយហ្នឹងគាត់ថាគាត់យំហ្មងគាត់ថាយំគាត់ថាស្រែកសុំឲ្យសុំវល់ខ្មោចមកគាត់ថាពេលហ្នឹងគាត់ថាគាត់អត់ដឹងអីទេគុំលងគាត់ហើយសំឡេងមួយហ្នឹងគឺនៅតែគោះហ្នឹងគោះតុកហើយគាត់ថាមិនត្រឹមតែគោះដូចចាប់រួនអញ្ចឹងគាត់ថាដូចចាប់រួនលាក់ថាខ្មោចមួយគឺបន្លាចគាត់មកគាត់ថាគាត់អស់ហើយគាត់ឃ្លុំភួយឡងចិត្តគាត់ថាយំគាត់ថាសំឡេងដែលគាត់យំហ្នឹងណាយំលឺជាងអាសំឡេងខ្មោចគោះទ្វារគាត់ទេគាត់ថាយំឡើងខ្សោះខ្លួនណាទម្រាំបានបាត់សំឡេងមួយហ្នឹងគាត់ថាបាត់សំឡេងមួយហ្នឹងយូរប្រហែលជា7 ម៉ោងបានលឺសំឡេងគោះទ្វារម្ដងទៀតហើយសំឡេងគោះទ្វារម្ដងនេះលឺសូផាំងគោះមកទំហឹងហ្មងហើយក៏ស្រែកហៅឯងអើយមិនអត់បើកទ្វារឲ្យគ្នាសោះអញ្ចឹងបានពេលហ្នឹងមីនីដឹងថាសំឡេងមួយហ្នឹងគឺជាប្តីរបស់គាត់បានគាត់នេះហ៊ានទៅបើកទ្វារមកឃើញប្តីរបស់គាត់មែនហើយយើងសាកសម័យមើលកន្លែងហ្នឹងណាបើសិនជាកន្លែងហ្នឹងខ្ញុំឧទាហរណ៍ណាបើសិនជាខ្មោចហ្នឹងវាធ្វើកលវាបន្លំសំឡេងធ្វើជាប្តីមីនីហើយបើកមកនេះឃើញស្ទឹងឈរនឹងចណ្ដាលផ្ទះនេះឲ្យយើងសាកសម័យមើលអារម្មណ៍កន្លែងហ្នឹងមីនីគាត់រត់តាណាហ
ហើយឈរមកក្នុងសភាពហើមស្អុយរលួយមុខឡើងគួរខ្លាចអញ្ចឹងបងប្អូនទាំងខ្ញុំទាំងគេទាំងបងប្អូនយើងឥឡូវរតនាមកឃើញអញ្ចឹងតែនេះចេះខ្មោចនឹងវាអត់ប្រឡំមកលើនេះគឺមកប្តីគាត់មែនហើយប្តីគាត់ក៏សួរទៅមិនបានយំបានមីនីក៏ប្រាប់រឿងរ៉ាវទាំងអស់ហ្នឹងទៅកាន់ប្តីរបស់គាត់នៅពេលដែលដឹងរឿងរ៉ាវហើយប្តីរបស់គាត់បើតាមតតាតំណងមីនីក៏ថាគាត់មើលទៅប្តីរបស់គាត់ពេលហ្នឹងដូចថាសវឹងតិចតួចដែរមិនមែនសវឹងអីខ្លាំងទេមកល្មមតែទៅរៀងស្រឿងឬទៅត្រូវស្រាទៅរៀងក្លាហានបាទប្តីគាត់ក៏និយាយមកប្តីគាត់ថាអើយកុំចេះទៅលងកុំចេះអីវិញហើយណាខ្មោចបើហោមចេញមើលបើហោមចេញឲ្យឃើញមុខមកហើយបើខ្មោចស្រីគាត់ចាប់យកធ្វើប្រពន្ធចុងមកប្តីមីនីបុនៅគឺគាត់និយាយបែបហ្នឹងហើយគាត់ថាកុំឲ្យគាត់ឃើញអសោះទៅឲ្យគាត់ឃើញខ្មោចហ្នឹងប្រយ័ត្នមានរឿងមួយគាត់មនុស្សទៅពេលដែលត្រូវអាជាតិអាកុលហ្នឹងធ្វើឲ្យមនុស្សនឹងរៀងក្លាហានហើយថាបាត់បង់ការគ្រប់គ្រងលើខ្លួនឯងពេលហ្នឹងមីនីនេះក៏ខាត់ប្តីគាត់ហើយគាត់ក៏បានអុជធូបអុជអីទៅណាសុំកម្មាតោគេសុំអីដែរបើគាត់មិនដឹងថាសុំកម្មាតោទៅអ្នកណាគាត់ដឹងថាគាត់អុជធូបទៅឲ្យផ្លូវចិត្តរបស់គាត់រៀងស្ងប់ហើយនៅពេលដែលយប់ហ្នឹងបន្ទាប់ពីប្តីគាត់ស្រែកឡងទៅអត់មានបានឃើញសភាពអីដែលគួរឲ្យចម្លែកអីទៀតទេក៏ហីទៅតែប៉ុណ្្នឹងបាននៅពេលដែលប្តីគាត់ដេកគាត់ក៏ដេកគាត់ថាពេលហ្នឹងរៀងស្ងប់អារម្មណ៍ហើយក៏ស្រាប់តែអាពេលស្ងប់អារម្មណ៍លេសទៅខ្លាចហើយហ្នឹងប្តីមីនីគាត់ថាពូនៅហ្នឹងដេកសុកសុកឮដូចមកមើលចឹងអឡណាដូចមានស្អីមួយសកត់គាត់ឲ្យធ្វើឲ្យគាត់ដកដង្ហើមទាំងហក់មីនីគាត់ថាពេលហ្នឹងគាត់ភ្ញាក់ព្រឺតមកគាត់ក៏ព្យាយាមដាស់ប្តីគាត់ដាស់ល្មិចក៏ដាស់មិនភ្ញាក់ដែរនៅទៅហ៊ីអញ្ចឹងទៅរហូតតមកសតុបានពូនៅនេះគាត់ក៏ដេកលក់ទៅវិញលែងលឺសំឡេងហ្នឹងអញ្ចឹងមីនីក៏គាត់ថាប្តីគាត់ប្រហែលជាមកមើលទេអញ្ចឹងគាត់ក៏ឲ្យទៅដេកលក់ទៅមួយសាទៀតនៅពេលដែលដេកលក់ទៅមួយសាទៀតហ្នឹងក៏ស្រាប់តែកើតម្ដងទៀតគាត់ថាគាត់បើកភ្នែកមកភ្ញាក់ឲ្យព្រឺតក៏ព្រោះតែគាត់ភ្ញាក់មកនេះគាត់ឃើញប្តីរបស់គាត់កំពុងតែអង្គុយហ្នឹងសណ្ដោកជើងត្រង់ហើយអង្គុយដាក់ដៃត្រង់ចុះមកក្រោមបែបបើគាត់មើលទៅពូនៅប្តីគាត់ហ្នឹងក៏កំពុងតែមកមើលទៀតហើយគាត់ថាតាំងពីដើមមកប្តីគាត់អត់ដែលចេះមកមើលទេតែទៅលើកនឹងទេមិនបានមកមើលហើយគាត់ថាមកមើលហ្នឹងគួរខ្លាចខ្លាំងទេបងប្អូនយើងសាកសម័យមើលអានទឹកខ្មោចលងថ្មីហើយមកឃើញប្តីមកមើលទៅគួរខ្លាចទេគាត់ថាពេលហ្នឹងប្តីរបស់គាត់នេះមិនត្រឹមតែអង្គុយអញ្ចឹងទេហើយលើផ្ទះបិទភ្លើងគាត់ថាបិទភ្លើងហើយឃើញអង្គុយស្ទឹងងាកមុខមកមើលគាត់តែភ្នែកអត់បើកទេតែសើចគាត់ថាអាស្នាមសើចអារូបភាពដែលប្តីគាត់សើចឃើញធ្មេញហើយខ្មៅលឹងកឹតអញ្ចឹងគាត់ថាគាត់ខ្លាចជាងខ្មោចទៀតគាត់ថាពេលហ្នឹងគាត់ទះប្តីគាត់មកកំភ្លៀងមកគាត់ថាទះដោយភ្ញាក់តែគាត់ថាទះមកកំភ្លៀងហើយគាត់នៅតែមិនភ្ញាក់បន្ទាប់ពីសើចអស់ចិត្តអស់ចង់លឺហើយសើចហ្នឹងមិនមែនសើចអត់លឺសំឡេងគាត់ថាបន្ទាប់ពីសើចអស់ចិត្តអស់ចង់ក៏ប្តីគាត់ឃើញដេកទៅវិញព្រោះអញ្ចឹងគាត់ដឹងច្បាស់ថាប្តីគាត់គឺមកមើលទេអញ្ចឹងគាត់ថាយប់ហ្នឹងគាត់អត់ហ៊ានដេកមើលប្តីគាត់ទេគាត់ដេកបែរខ្នងដាក់ប្តីគាត់ថាភ្លុំភួយឡើងចិត្តរហូតតតែភ្លឺអញ្ចឹងមកមើលទៅ2ដងទេមកយប់ហ្នឹងព្រឹកឡើងបានមីនីក៏គាត់ប្រាប់ប្តីគាត់រឿងរ៉ាវកាលពីយប់មិញអីដឹងចាំអត់ប្តីគាត់ថាអត់ចាំផងចុះឯងចាំអត់តែឯងបានជេរខ្មោចជេរអីគាត់ថាអត់ដឹងទេអត់ដឹងអត់ចាំអីទាំងអស់ហើយចុះឯងចាំអត់ឯងមកមើលជុំវិញពូនៅក៏គាត់ថាក៏អត់ដឹងក៏អត់ចាំអីទាំងអស់អញ្ចឹងមីនីក៏គាត់ប្រាប់រឿងរ៉ាវទាំងអស់ទៅកាន់ប្តីរបស់គាត់ទៅហើយមីនីនេះគាត់ក៏សុំប្តីគាត់ថាឯងអើយចេញពីផ្ទះហ្នឹងទៅយើងទៅនៅកន្លែងផ្សេងទៅនៅផ្ទះយើងវិញបានប្តីគាត់ក៏អត់ប្រកែកដែរពូនៅគាត់ថាចេញក៏ចេញដែរប៉ុន្តែចាំដាច់ខែសិនដល់សល់តែ 3-4 ថ្ងៃទៀតដាច់ខែហើយចាំយកលុយប្រាក់ខែទៅបាន300ដែរយើងសំបានទៅយកទៅឲ្យកូនរៀនយកទៅឲ្យអីបានក៏ប្រពន្ធគាត់មីនីគាត់ថាចាំក៏ចាំទៅ4ត្រឹមតែ1ថ្ងៃ2ថ្ងៃទៀតផុតហើយគាត់ក៏បានទេទៅកាន់ប៉ាបរដ្ឋាដែរថាគាត់ដាច់ខែហ្នឹងគាត់ឈប់នៅហើយគាត់ក៏អត់មានបានប្រាប់ហេតុផលពិតអីដែរនៅពេលដែលគាត់បានសុំប៉ាបរដ្ឋានេះចាក់ចេញតែមិនទាន់បានចាក់ចេញផងក៏ដល់ថ្ងៃដែលពូនៅនេះមកចងកមេថា
យប់ហ្នឹងយប់ពីម្សិលគឺពូនៅដេកមើលនឹងប្រមាថខ្មោចជេកខ្មោចខ្លាំងយប់ទី2ហ្នឹងណាគឺពូនៅជួបរឿងបែបហ្នឹងគាត់ចងកនៅក្នុងផ្ទះមួយហ្នឹងឯងអញ្ចឹងបើយើងគិតកន្លែងហ្នឹងមានន័យថាពុំខ្មោចហ្នឹងគឺធ្វើឲ្យពូនៅហ្នឹងស្លាប់ហ្មងគឺមានន័យថាខ្មោចហ្នឹងនាំពូនៅទៅចងកនឹងទៅធ្វើអារឿងទាំងអស់ហ្នឹងអញ្ចឹងមីនីគឺគាត់គិតថាខ្មោចមួយហ្នឹងគឺសាហាវធ្វើឲ្យប្តីគាត់ស្លាប់តែគ្រប់យ៉ាងវាចប់រឿងបាត់ហើយប្តីគាត់មិនអាចរស់មកវិញទេហើយគាត់ក៏មិនដឹងថាត្រូវទៅរករឿងនឹងខ្មោចនឹងតាមរបៀបម៉េចដែរដល់ពេលដែលលឺបាបហ្នឹងហើយធ្វើឲ្យប៉ាបងរដ្ឋានេះគាត់ក៏ឆ្ងល់ថាខ្មោចមកពីណាផ្ទះហ្នឹងខ្មោចមកពីណាដែលមានមនុស្សកាត់អីនៅផ្ទះហ្នឹងមែនគាត់ក៏មិនដឹងថាត្រូវតន់ទៅសួរអ្នកណាដែរដោយសារតែពេលហ្នឹងគឺវារវល់ហើយវាបថុចនេះខ្លាំងគាត់ក៏ឲ្យមីនីនេះយកសាកសពយកអីពូនៅហ្នឹងទៅធ្វើបុណ្យនៅផ្ទះទៅហើយប៉ាបងរដ្ឋាគឺគាត់ឧបត្ថម្ភលុយមួយចំនួនធំដើម្បីធ្វើបុណ្យមុននឹងក្រៅទៅពីឲ្យប្រាក់ខែនឹងពេញហើយគាត់ឲ្យប្រាក់ខែនឹងគុណនឹង3ឲ្យដល់900បងគាត់ថាឲ្យមីនីដល់900ពោះអាណិតហើយធ្វើបុណ្យឲ្យពាក់កណ្ដាលចេញលុយឲ្យពាក់កណ្ដាលដើម្បីធ្វើបុណ្យទៀតព្រោះតែធ្វើមិនគាត់ក៏មិនចង់ឲ្យរឿងហ្នឹងកើតឡើងដែរប៉ុន្តែវាបានកើតឡើងហើយបន្ទាប់ពីធ្វើពិធីបុណ្យសពជូនសាកសពពូនៅរួចរាល់ប៉ារបស់បងរដ្ឋានិងបងរដ្ឋាហ្នឹងណាបាននិមន្តព្រះសង្ឃ2អង្គដើម្បីទៅធ្វើកិច្ចនៅកន្លែងផ្ទះមួយហ្នឹងផ្ទះដែលកន្លែងពូនៅគាត់ចងកដើម្បីរងាប់និងគេហៅថាឧទ្ទិសកុសលផលបុណ្យទៅឲ្យពូនៅនេះទៅរកជាកំណើតថ្មីទៅកុំឲ្យនៅវល់កន្លែងមួយហ្នឹងទៀតនៅពេលដែលនិមន្តព្រះសង្ឃទៅដល់ផ្ទះមួយហ្នឹងគឺទៅតែ4អង្គអ្នកទេមានថាទៅ2នាក់គឺបងរដ្ឋានិងប៉ាគាត់និងព្រះសង្ឃ2អង្គដល់ពេលដើរទៅដល់ព្រះសង្ឃទាំង2អង្គលោកមិនត្រូវនិមន្តឡើងទៅលើផ្ទះដើម្បីធ្វើកិច្ចនៅលើផ្ទះតែគ្រាន់តែលោកនិមន្តឡើងទៅដល់ភ្លាមលោកក៏បញ្ញាប់និមន្តចុះមកវិញដោយពេលដែលនិមន្តចុះមកវិញនេះគឺលោកហាក់បីដូចជាមានប្រភៈភ័យស្លេកដូចលោកបានឃើញអីមួយចឹងតែពេលហ្នឹងព្រះសង្ឃទាំង2អង្គគឺលោកអត់មានសង្ឃដីកាអីទាំងអស់លោកក៏ប្រាប់ទៅកាន់ប៉ាបងរដ្ឋាថាអាត្មាធ្វើកិច្ចទៅពីក្រោមក៏បានដែរកុំមកពិបាកឡើងទៅលើលោកក៏មានសង្ឃដីកាតែប៉ុណ្្នឹងប៉ាបងរដ្ឋាក៏ថាកណាលោកបងអាចធ្វើតាមរបៀបកិច្ចរបស់លោកបងទៅតាមតែលោកបងអាចធ្វើបានអញ្ចឹងព្រះសង្ឃទាំង2អង្គលោកក៏ចាប់ផ្ដើមសូត្រប្រោះព្រំធ្វើកិច្ចតាមរបៀបវិរៈអីដែលនៅក្នុងពុទ្ធសាសនានៅពេលដែលសូត្រហ្នឹងព្រះសង្ឃទាំង2អង្គលោកក៏មិនបែរប្រភ័ក្រសម្លឹងទៅមើលលើផ្ទះធ្វើកិច្ចបន្តើសម្លឹងទៅមើលលើផ្ទះនឹងបន្តើក៏ស្រាប់តែមានព្រះសង្ឃមួយអង្គសម្លឹងហ្នឹងលោកក៏ដូចជាភ្ញាក់ព្រឹតហើយអោនប្រភ័ក្រចុះបើយើងនិយាយភាសាសាមញ្ញអោនមុខចុះហើយលោកនៅតែសូត្រយ៉ាងអោនមុខចុះអត់មានបានសម្លឹងមើលទៅកាន់ផ្ទះមួយនឹងទៀតទេដែលធ្វើឲ្យបងរដ្ឋាគាត់សង្កេតមើលកន្លែងហ្នឹងគាត់ពិតជាឆ្ងល់មែនទេថាតើព្រះសង្ឃអង្គហ្នឹងលោកបានតូតឃើញអីខណៈដែលគាត់ព្យាយាមសម្លឹងមើលទៅលើផ្ទះមួយហ្នឹងអត់មានផាត់ឃើញស្អីទេអញ្ចឹងបន្ទាប់ពីធ្វើកិច្ចចប់សពគ្រប់លោកទាំង2អង្គហ្នឹងក៏ប្រញាប់និមន្តចេញមកនិមន្តឲ្យប៉ាបងរដ្ឋាជូនព្រះសង្ឃមកកាន់អារាមវិញគ្រាន់តែឡើងដល់លើឡានហើយចាក់ចេញពីផុតពីចំការហ្នឹងចូលដល់ភូមិព្រះសង្ឃ2អង្គលោកក៏មានសន្និដ្ឋានថាអាត្មាធ្វើកិច្ចរួចហើយរងាប់រួចហើយតែរងាប់ធ្វើកិច្ចបានតែមួយទេមួយទៀតអត់តាណាទេមួយទៀតគឺគេអត់ព្រមតាណាអីខានៅពេលដែលឮថាមានមួយហើយមានមួយទៀតប៉ារបស់បងរដ្ឋាក៏សួរទៅបងមានមួយទៀតមកពីណាគឺមានផ្ទះហ្នឹងគឺមានអ្នកស្លាប់តែមួយទេអត់មានស្លាប់ពីរទេលោកទាំង2អង្គលោកក៏មានសន្និដ្ឋានថាមិនមួយទេញោមមាន2មួយប្រុសមួយស្រីហើយមួយប្រុសគឺបន្ទាប់ពីធ្វើកិច្ចវេឧទ្ទិសកុសលផលបុណ្យទៅគឺគេប្រោបចាក់ចេញពីទីកន្លែងមួយហ្នឹងប៉ុន្តែមួយទៀតដែលជាស្រីហ្នឹងអត់មានតាណាទេគេថាឲ្យគេនៅកន្លែងហ្នឹងគឺជាកន្លែងរបស់គេហើយគេកាចណាស់ហើយគេខ្លាំងណាស់ទោះបីចង់ដេញមិនក៏ដេញទៅដែរហើយមូលហេតុដែលលោកអោនប្រភ័ក្រចុះលោកថាមកអាពេលដែលព្រះសង្ឃទាំង2អង្គហ្នឹងឡើងនិមន្តឡើងទៅដល់លើផ្ទះគ្រាន់តែឡើងទៅដល់ភ្លាមលោកថាឃើញស្ទឹងហ្មងនៅកណ្ដាលផ្ទះលោកថាឈរនៅទល់មុខប្រភ័ក្រព្រះអង្គទាំង2ហ្នឹងហើយឲ្យលោកទៅកិច្ចល្បិចកើតអញ្ចឹងត្រូវចុះមកក្រោមវិញហើយអានៅពេលដែលចុះមកដល់ក្រោមហើយនេះ
ខ្មោចស្រីមួយហ្នឹងគឺឈរសម្លឹងមើលលោកពីមាត់ទ្វារផ្ទះមួយហ្នឹងអត់ដាក់កសែភ្នែកទេដែលធ្វើឲ្យលោកក៏មានអារម្មណ៍ថាมันអាចធ្វើអីខ្មោចនឹងបានណានៅពេលដែលនិយាយដល់ចំណុចហ្នឹងធ្វើឲ្យបងរដ្ឋាជាមួយប៉ាគាត់ឆ្ងល់មែនទេចុះខ្មោចស្រីមួយហ្នឹងមកពីណាលោកថាអត់ដឹងទេហើយលោកគ្រាន់តែប្រាប់បានថាមិនបាច់ទៅរកគ្រូណាឬក៏ទៅរកប្រសង់ខ្លាំងបកាណាមកធ្វើកិច្ចដេញទេគុំប៉ះលោកថាបើសិនជាហ៊ានប៉ះប្រយ័ត្នអស់ជីវិតទៀតលោកថាគុំប៉ះទុកចិត្តធ្វើបុណ្យឧទ្ទិសកុសលឲ្យគេទៅធ្វើល្អជាមួយគេទៅព្រោះមើលទៅវិញ្ញាណមួយហ្នឹងมันជាអាក្រក់អីពេកទេបែបតែអាក្រក់ជាមួយអ្នកអាក្រក់ជាមួយនឹងវិញ្ញាណមួយហ្នឹងតែប៉ុណ្ណឹងបើយើងធ្វើល្អជាមួយគេអាចនឹងធ្វើល្អជាមួយយើងបានរឿងមួយហ្នឹងធ្វើឲ្យប៉ាបងរដ្ឋាគាត់ក៏ចំណាប់ទៅក្នុងចិត្តហើយគាត់ក៏ជូននិមន្តព្រះសង្ឃទៅដល់អារាមវិញទៅបន្ទាប់ពីជូនរួចរាល់បងរដ្ឋាជាមួយប៉ាគាត់នេះក៏ជិះឡានមកកាន់ភូមិវិញហើយក៏បានព្យាយាមទៅសួរនាំអ្នកភូមិមួយចំនួនដែលគាត់ស្គាល់ណារៀងចិត្តដិតគាត់ក៏សួរដំបូងសួរទៅអ្នកភូមិពីប្រវត្តិចកាមួយហ្នឹងអត់មានពីណាគេប្រាប់ទេគេអត់មានប្រាប់តទៅសោះដែលធ្វើឲ្យពុននៅដែលធ្វើឲ្យបងរដ្ឋាប៉ាគាត់ចាប់អារម្មណ៍បច្ចេកសួរខ្លាំងបច្ចេកសួរគេក៏ខ្សឹបគេថាចេះគេថាគេប្រាប់បានតែរឿងមួយហ្នឹងកុំបាច់ធ្លីទៀតឲ្យសោះគ្រាហ្នឹងណាគឺតាមពិតទៅនៅក្នុងផ្ទះចំការមួយហ្នឹងគឺធ្លាប់មានអ្នកស្លាប់ហើយអ្នកស្លាប់ហ្នឹងគឺជាកូនស្រីរបស់ម្ចាស់ចំការមុននៅពេលដែលឮថាមានអ្នកស្លាប់គាត់ក៏សួរថាអ្នកស្លាប់ហ្នឹងមនុស្សស្រីអាយុប្រមាណបានគេនេះក៏ឲ្យមើលរូបថតនេះរូបនេះមុខអញ្ចេះបានបងរដ្ឋាគាត់ថានឹងហើយម្នាក់ស្រីហ្នឹងដែលគាត់ឃើញអាថ្ងៃមុនគាត់ឃើញតាំងពីពេលដែលគាត់ឃើញដំបូងថាម្នាក់ស្រីហ្នឹងនៅក្នុងចំការគាត់តាមពិតគាត់ឃើញខ្មោចតែខ្មោចម្នាក់ស្រីហ្នឹងគឺអត់បានលងបងរដ្ឋាទេគាត់ថាឲ្យមកឃើញជាលក្ខមនុស្សជានេះអញ្ចឹងបងរដ្ឋាគាត់ថាច្បាស់គឺម្នាក់ស្រីហ្នឹងអញ្ចឹងក៏សួរដំណើរដើមតោថាម៉េចបើម្នាក់ស្រីហ្នឹងទៅស្លាប់នៅក្នុងចំការមួយហ្នឹងបានអ្នកភូមិក៏គេនិយាយថាតាមអ្វីដែលគេដឹងទៅណាគឺតាមពិតទៅឪពុករបស់គាត់ដែលជាម្ចាស់ចការដើមជាឪពុកម្នាក់ស្រីហ្នឹងគាត់បានលើកកូនស្រីរបស់គាត់ហ្នឹងណាទៅឲ្យគេអ្នកមានម្នាក់ដែលមានវ័យលើកូនស្រីហ្នឹងរហូតដល់ទៅ2ដងអញ្ចឹងមានថាកូនមួយហ្នឹង20ស្ដើងប្តីដែលជាគូអនាគតហ្នឹងមានវ័យរហូតដល់40ឆ្នាំជាងប៉ុន្តែគេជាអ្នកមានលះថាសលឹងឃើញទ្រព្យសម្បត្តិគេប្តីលពុករបស់ម្នាក់ស្រីហ្នឹងហើយមូលហេតុដែលគាត់ធ្វើបែបហ្នឹងក៏ព្រោះថាគាត់ខ្សែធននឹងរបររកស៊ីគាត់អត់មានលុយដើម្បីទប់ទេអញ្ចឹងគឺមានតែលើកកូនឲ្យគេដើម្បីឲ្យកូនប្រសានេះជួយជ្រោមជ្រែងនៅអាជីវកម្មរបស់គាត់តែសម្រាប់កូនស្រីនេះគាត់អត់ពេញចិត្តនឹងឪពុករបស់គាត់ហ្នឹងទេគាត់អត់ស្រឡាញ់ហើយគាត់អត់ចង់បានគាត់អត់ចង់ធ្វើអញ្ចឹងគាត់ថាមានជំរឿផ្សេងតែមិនបានប៉ាគាត់មិនជ្រើសរើសតែប៉ាគាត់គឺនៅតែមិនស្ដាប់រហូតដល់ធ្វើឲ្យគាត់នេះខឹងចិត្តហើយប៉ាគាត់ថាមានតែវិធីមួយទេគឺលក់ដីចការនឹងចោលហ្មងបើសិនជាកូនគាត់មិនរៀបការហើយមួយវិញទៀតកូនស្រីម្នាក់ហ្នឹងគឺគាត់ស្រឡាញ់ដីចការនឹងខ្លាំងណាស់គាត់ស្រឡាញ់ដីចការនឹងខ្លាំងគាត់ថាទោះបីជាមានរឿងអីក៏ដោយក៏គាត់មិនឲ្យប៉ាគាត់លក់ដីខាតហើយប៉ាគាត់ខ្សែធនឡើងក្រអញ្ចឹងគាត់ក៏មិនអាចទ្រាំនឹងអាការបខិតបខំឲ្យយកប្តីទាំងនៅខ្លួនឯងមិនស្រឡាញ់ណាគាត់ក៏ទៅសម្រាប់ខ្លួននៅក្នុងដីចំការមួយនឹងតឡែងផ្ទះមួយនឹងហើយការស្លាប់របស់គាត់គឺចងកនឹងឯងអញ្ចឹងចាប់តាំងពីពេលហ្នឹងមកប៉ារបស់គាត់ក៏សម្រាប់ចិត្តលក់ដីចការមួយនឹងដើម្បីយកលុយទៅប្រកួតប្រគំអាជីវកម្មឡើងវិញក៏ព្រោះតែអស់កូនហើយបើសិនជាមិនលក់ដីនឹងទេសួរតែគាត់អាចមានថវិកាណាទៅប្រកួតប្រគំពួកគាត់អស់ទាំងកូនអស់ចឹងអស់គ្រប់យ៉ាងអញ្ចឹងមានតែធ្វើបែបហ្នឹងហើយអញ្ចឹងវិញ្ញាណខ្មោចស្រីមួយហ្នឹងណាវិញ្ញាណខ្មោចស្រីក្រមុំគឺគាត់ចាំចំការមួយហ្នឹងចឹងហើយបានប្រសងលោកមានសន្និកាថាមិនបាច់ដេញទេទោះបីតែដេញទៅថាក៏មកទៅដែរតាហ៊ានប៉ះហ្នឹងគឺស្លាប់មិនខានលោកក៏មានសន្និកាថាបានគាត់យល់ថាអូតាមពិតម្នាក់ស្រីហ្នឹងគាត់គឺមិនអស់អាល័យជាមួយនឹងដីចការរបស់គាត់អញ្ចឹងចាប់ពីពេលហ្នឹងមកប៉ាបងរដ្ឋានេះក៏ចេះតែគាត់នេះយកផ្លែឈើយកនំនែកទៅសែនដាក់ផ្ទះនឹងរហូតទៅសែនរហូតទៅគាត់ថាដូចជួយគាត់ណាគាត់ថាចការមួយហ្នឹងឲ្យផលគាត់ច្រើនណាគាត់ថាខ្មោចមួយហ្នឹងនៅពេលដែលយើងឧទ្ទិសកុសលផលបុណ្យធ្វើបុណ្យឲ្យជារឿយសែនឲ្យទៅគឺជួយ
ជួយគាត់លពុកគាត់ជួយប៉ាបងរដ្ឋានឹងកាក់កពីដីជាខាងមួយហ្នឹងជួយបានលុយបន្តិចទេអញ្ចឹងគាត់ក៏រក្សាផ្ទះនឹងទុករហូតតាំងពី2010រហូតដល់តែល្បាក់ឆ្នាំ2021បាទផ្ទះមួយនឹងវាចាស់ខ្លាំងវាលលំទៅហើយបានប៉ាបងរដ្ឋានេះក៏សែនអីទៅលះថាសែន5ដាក់ប្រភពមួយនៅកន្លែងដើមហ្នឹងនៅកន្លែងកណ្ដាលដីកន្លែងដីផ្ទះហ្នឹងឯងរើផ្ទះអាចាស់នឹងចោលទៅដាក់ប្រភពមួយថ្មីឲ្យខ្មោចម្នាក់ស្រីហ្នឹងគឺនៅនឹងប្រភពហ្នឹងហើយបងរដ្ឋាក៏ថារហូតដល់ឥឡូវអត់តតណាទេខ្មោចស្រីហ្នឹងគឺនៅណាគាត់ថានៅនឹងអត់មានតណាទេគាត់ថាគាត់បាននិយាយដែរគាត់ថាមកវឹកមុនពេលដែលផ្ទះនឹងបាក់ផ្ទះនឹងឈប់ប៉ាបងរដ្ឋានេះគាត់ចង់ដឹងថាខ្មោចនឹងនៅទៀតអត់មានពេលមួយប៉ាបងរដ្ឋាគាត់សាកទៅល្ងាចទេគាត់ថាមិនមែនទៅដេកទេទៅហើយទៅឡើងលើផ្ទះមួយហ្នឹងប៉ាបងរដ្ឋាឃើញស្ដាយនឹងភ្នែកតែមិនធ្វើឲ្យគាត់ខ្លាចគាត់ថាពេលដែលឡើងទៅដល់លើផ្ទះហ្នឹងភ្លាមគាត់ថាឃើញអង្គុយចង្អក់នៅលើថ្នមផ្ទះហ្នឹងគាត់ថាអង្គុយមើលមកកាន់គាត់ប៉ុន្តែក្នុងសភាពមួយមនុស្សធម្មតាអត់មកឲ្យគួរខ្លាចទេប៉ុន្តែយើងដឹងហើយថាម្នាក់នឹងបានស្លាប់ហើយឃើញអញ្ចឹងសួរថាបើខ្ញុំទោះបីតែឃើញល្អប៉ុណ្ណាស្អាតប៉ុណ្ណាក៏ដោយបើដឹងថាម្នាក់នឹងស្លាប់ហើយសួរតែរីករាយនឹងជួបមុខអត់ទេអញ្ចឹងបងរដ្ឋាក៏ថានៅរងថ្ងៃនៅទេព្រលឹងខ្មោចស្រីមួយហ្នឹងគឺនៅប៉ុន្តែជួយគាត់មែនតើយើងគាត់នៅតែសែនដាក់នេះដាក់នោះឲ្យអត់ដាច់ទេអញ្ចឹងនេះគឺជារឿងរបស់បងរដ្ឋាដែលគាត់បានចែករំលែកមកកាន់ខ្ញុំបាទហើយបងប្អូនយើងបន្តពីសម្ដាប់ហើយយល់ទេណាកុំភ្លេច comment ជាមតិយោបល់នៅខាងក្រោមផងហើយជឿឬមិនជឿក៏ស្ដាប់ទុកតែជាការកំសាន្តបាទកំសាន្តទៅបានហើយខ្ញុំក៏អរគុណម្ដងទៀតទៅកាន់បងផល្លាសុភិរិទ្ធបងប្អូនយើងជាច្រើនផ្សេងទៀតដែលបានចូលទៅសម្ដាប់នៅ channel Rihu មួយនេះហើយកុំភ្លេចបងប្អូនយើង subscribe channel គៀមជាងគីមអ្នកមួយផងជាការលើកទឹកចិត្តដល់ខ្ញុំបាទក្នុងការធ្វើវីដេអូបន្តទៀតហើយពិតជាអរគុណមែនតើសម្រាប់បងប្អូនយើងបានបងប្អូនយើងចូលទស្សនាហើយ like subscribe គឺខ្ញុំបាទមានកិត្តិយសហើយពិតជាអរគុណយ៉ាងក្រៃលែងគឺមានតម្រាមដៃ10គោរពពីចម្ងាយចាំពីខ្ញុំបាទ admin Rihu ក៏សូមបិទបញ្ចប់វីដេអូនេះតែប៉ុណ្ណេះទីជួបគ្នានៅវីដេអូក្រោយៗថាវីដេអូនេះមិនជាល្អអីពេកទេហើយខ្ញុំមិនដឹងថារន្ធត់មិនរន្ធត់ទេបងប្អូនយើងអាចស្ដាប់ទៅតាមអារម្មណ៍បងប្អូនយើងបើសិនដាក់អារម្មណ៍ដល់អាចនឹងព្រឺដែរអញ្ចឹងពីខ្ញុំបាទអរគុណនិងគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយ